អូមានប្រសាសន៍មកខ្ញុំបាទសែមសង្ឃឹមគោរពឯកឧត្តមឧត្តមបាទខេតសូមគោរពឯកឧត្តមទាំងលោកគ្រូដាក់មីក្រូចិត្តអូមតិចឲ្យបងឮច្បាស់បាទអូមមានអូមមានប្រសាសន៍ពីប្រវត្តិដីនឹងតិចមកដីនឹងយ៉ាងម៉េចខ្ញុំបាទតាំងឆ្នាំ1990ខ្ញុំ90ខ្ញុំបានឡើងទៅកន្លែងព្រៃភ្នំនឹងខ្ញុំទៅរៀបចំនៅកន្លែងព្រៃភ្នំនឹងដល់សូយោដីប្រាប់ខ្ញុំថានៅកន្លែងលើភ្នំនឹងការចំនួន3ឆ្នាំនឹងមានឈើគេកាត់ចោលនៅនឹងទាំងអស់ដល់តែពេលនឹងខ្ញុំបានសុំអនុញ្ញាតពីក្រសួងកសិកម្មឡើងទៅមើលព្រៃឈើនឹងដល់តកៅ2កៅនាមបានឲ្យច្បាប់ខ្ញុំចេញទៅអនុវត្តព្រៃឈើនៅភ្នំជ្រោងអាម៉ាដល់ពេលនឹងខ្ញុំដល់ភ្នំជ្រោងអាម៉ាខ្ញុំទៅឡើងដល់លើដំបូងភ្នំនឹងបានខ្ញុំមើលចោលមកក្រុមឃើញមានព្រៃបោះព្រៃវាល10នោះបានតែខ្ញុំសុំច្បាប់កៅនាមឆ្នាំ2000ឆ្នាំ1000ឆ្នាំ92សុំច្បាប់កៅនាមនឹងទៅឈូឆាយព្រៃឈើនឹងឈូឆាយទាំងអស់ព្រៃនៅម្ដុំជ្រោះអូម៉ាលហូដដសាលាកាលេសសាលាកាលេសឈូទៅលហូដបានដីនឹងចំនួនប្រហែលជា28ហិកតា28ហិកតានឹងដល់ទៅពេលដល់ខ្ញុំឈូឆាយនឹងមានប្រជាជនណាមួយនៅកន្លែងនោះទេនឹងខ្ញុំទៅពេលនឹងខ្ញុំទៅជាមួយកែវនាមទៅជាមួយយយស៊ីថងឯងទៅទាំងអស់ដល់ទៅវល់វែកដីត្រង់ណាកន្លែងនោះក៏មកខ្ញុំឈូប៉ះពាល់ដល់ដីមេព្រៃក៏មកខ្ញុំឈូប៉ះពាល់ដល់ដីដែរបរតពេលនឹងខ្ញុំបានឈូឆាយរួចហើយដល់តែពេលឆ្នាំខ្ញុំឈូឆាយដល់ហើយទាំងអស់ស្រាប់តែដល់2003 2004នឹងបានជាច្បាប់នឹងបានចេញប្លង់កម្មសិទ្ធិដីគ្លីរបស់ខ្ញុំនឹងកែវនាមហើយនៅសូយោដីនឹងបានចេញប្លង់ឲ្យខ្ញុំដល់តែ93 94ស្រាប់តែមានឈ្មោះមួយនឹងមកដល់ដឹកនាំមិនដឹងប្រជាជនមកពីណាមកសុំអង្គបញ្ជាក់ម្ដងទៀតនៅពេលដែលលោកកែវនាមចេញលិខិតជូនអង្គនៅក្នុងឆ្នាំណាបាទឆ្នាំ92អាយដាម92អ៊ំក៏បានឈូឆាយរហូតមកបាទឈូឆាយរហូតអ៊ំគ្រប់គ្រងរហូតមកដល់ពេលណាខ្ញុំគ្រប់គ្រងដល់ដល់ឈូឆាយដល់93បាទខ្ញុំបានចេញប័ណ្ណសម្គាល់សិទ្ធិ2ហើយនឹងដីដែលទាំងអស់នេះបាន28ហិកតាបាទខាងសូរយោដីថាមុនដំបូងចេញឲ្យខ្ញុំតែ2សិនហ្នឹង2ហ្នឹង5ហិកតាដល់ដល់ឆ្នាំក្រោយទៀតគាត់ថាគាត់ចេញ2ទៀតដល់ដល់គាត់ថាក្នុងមួយឆ្នាំគាត់ចេញឲ្យខ្ញុំ2រួចដល់ដល់កៅឆ្នាំ95ស្រាប់តែមានឈ្មោះឈ្មោះនេះខ្ញុំអត់ដឹងមកពីណាមកស្រាប់តែដឹកនាំតកងកម្លាំងគាត់ទិញយកពីឈូកមកយកពីអីបោះមកដល់បោះតង់បោះអីហ្នឹងហើយគាត់លបងយកដីខ្ញុំទាំងអស់បងអីដល់តាំងពីឆ្នាំ95បាទពាក95បាទ95បើដល់តែពេលវិញដល់ខ្ញុំក៏បានដឹងផ្ដាល់ឡើងហ្នឹងខ្ញុំថាដីរបស់ខ្ញុំមានកម្មសិទ្ធិមានអីផងដល់ហ្នឹងបានកែអាគុំសណ្ឋានហ្នឹងចេញមុខហ្មងថាដីហ្នឹងអញទិញពីគេដល់ពេលខ្ញុំប្តឹងដល់កន្លែងតុលាការខេត្តដល់តែពេលហ្នឹងអាយឧត្តមមើលឯកសារហ្នឹងគឺមានហ្មងដល់តែតុលាការនឹងចូលមកអនុវត្តឲ្យរឿងដី8ដំណប់នេះនឹងពេលនោះ8ដំណប់នេះតុលាការសួរថាអត់ទេអត់មានអ្នកឯងនៅនឹងភូមិឃុំស្រុកក៏អត់មានស្អីច្បាប់អីក៏អត់មានដល់តែទីបំផុតសួរវាមែនទេវាថាគុំសំណាងនឹងឲ្យលុយវាបោះតង់នៅនឹងដើម្បីដីនឹងវាយកពេលនោះក៏ខ្ញុំមិននឹងធ្វើមិនដល់តែរួចតុលាការតាំងពីខែកោតាំងពីប្រាក់សុនប៉ាឡាយីការនោះអនុប្រធានតុលាការហើយទាំងអស់តាំងពីសូរយងដីខេត្តសូរយងដីក្រុងចុះទៅអនុវត្តទាំងអស់បាទដីនេះប្រគល់សងយកវិញទាំងអស់ហើយដល់ចុះទៅពេលដែលចុះទៅអនុវត្តតុលាការលោកគឺអនុវត្តច្បាប់បានប្រវល់ដីនឹងមកជូនអង្គវិញនៅក្នុងឆ្នាំណា2000ខ្ញុំដូចយ៉ាងទីខ្ញុំសុំមើលទីបាទ2ឆ្នាំ2007អាយដមឆ្នាំ2007បាទបាទពេលដែលច្បាប់បានផ្ដល់ជូនអង្គហើយពេលនឹងអង្គទទួលសិទ្ធិកាន់កាប់របៀបមិនពេលនោះខ្ញុំអត់បានសិទ្ធិកាន់កាប់ទេដល់តែពេលនោះដល់តែពេលរួចទៅគេថាដល់ប្រទេសនៅស្រុកខ្មែរនោះនៅកពោនេះគ្មានអាណាហ៊ានធ្វើអាសំណាងនេះអាសំណាងរដ្ឋាភិបាលពេលនោះក៏ខ្ញុំក៏មិនដឹងធ្វើទេខ្ញុំក៏ប្តឹងឡើងទៅតុលាការខ្ញុំប្តឹងរហូតទៅដល់សំណាច់មានចេញសចំណងឲ្យខ្ញុំនឹងអាយដមបាទសំណាច់ពេលនោះច្បាប់ចេញសចំណងឲ្យអង្គនៅលើទំហំផ្ទៃដីប្រមាណ
សម្ដេចថាដីដែលថាបងខ្ញុំមានប្លង់ប៉ុណ្ណានគឺប្រគល់ឲ្យគេប៉ណ្ដឹងអស់នៅក្នុងឆ្នាំណាបាទនៅក្នុងឯនេះខ្ញុំដោយអាយុចាស់ពេកខ្ញុំចេះភ្លេចភ្លាំងឯងនៅក្នុងឆ្នាំ2008ហ៎បាទ2008ខែកក្ដាឯង2008គឺបានចេញសចំណោជូនអ៊ំលើផ្ទៃដី5ហិកតាបាទ5ហិកតាអ៊ំណាអញ្ចឹងនៅក្នុងឆ្នាំ2008ដែលអ៊ំទទួលបាន5ហិកតានេះអ៊ំបានមកគ្រប់គ្រងទេបាទអត់បានទេឯដឹងពេលហ្នឹងខ្ញុំចូលមកចង្វាយខេត្តចូលមកអនុវត្តហ្នឹងគុំសំដងប្រាប់ថាអូអ្នកឯងកុំសង្ឃឹមពេកពីព្រោះអាចសចំណោរបស់សម្ដេចហ៊ុនសែនអត់បានការទេសំខាន់ជាងគេអ្នកដែលគេចង់អនុវត្តផ្ទាល់ទៅគេអោយបោយនៅលើគេពេលខ្ញុំដល់ពេលហ្នឹងខ្ញុំឈឺចាប់ដល់ឯដំខ្ញុំឈឺចាប់ថាចំពោះសម្ដេចអ្នកប្រទេសហើយនៅតែមើងងាយដល់ប្រព័ន្ធហ្នឹងខ្ញុំសូមឯឧត្តមមេតាជួយដោះស្រាយរឿងសចំណោរជូនសម្ដេចកុំឲ្យមានកិត្តិយសដល់ប្រមាថដល់ប៉ុណ្ណឹងឯដំហើយនៅពេលហ្នឹងតើអាជ្ញាធរខេត្តមានបានចុះទៅវោះវែងជូនអ៊ំទេចុះទៅវោះវែងជូនដីរបស់ខ្ញុំពេលហ្នឹងអភិបាលខេត្តដូចនឹងជាមួយអនុខេត្តហ្នឹងសិតតែគ្នាគេឯដំគេចោល5អញ្ចឹងគេថាណែអាយុដីហ្នឹងមកហាច់តា8យកដងខ្ញុំថាចោលចោលចេញមកអីមកអោយដីគេមកហាច់តា8វិញកើតពេលហ្នឹងខ្ញុំហាច់ដល់តែពេលខ្ញុំជំរាបឯដំថាអ្នកណាអ្នកចុះទៅអនុវត្តច្បាប់ពេលហ្នឹងជឹងផល្លាជឹងផល្លាជឹងផល្លាពេលដែលចុះទៅនឹងអនុវត្តតាមអ្វីដែលជាការណែនាំនឹងតាមផ្លូវច្បាប់ដែលបានកំណត់ទេបងអត់ទេឯដំចូលមកកន្លែងអញ្ចឹងគេចោលវិធីហើយអត់ឲ្យខ្ញុំចោលដីនៅកន្លែងណាទេកថាអ្នកឯងនៅស្ងៀមអ្នកឯងអត់មានសិទ្ធិទេហើយដល់តែពេលខ្ញុំប្តឹងលាក់រហូតដល់តាប្តឹងដល់ថាក្រសួងមហាផ្ទៃផងពេលចេញកដានឹងបានថាក្រសួងមហាផ្ទៃហៅទៅពេលនោះខ្ញុំអត់ដឹងអីទេឯដំខ្ញុំជឿចាប់ពេកខ្ញុំមិនដឹងទេដូចវិញរង្វាន់អស់ឯដំខ្ញុំឃើញឯកសាររបស់អ៊ំនេះមានតាំងពីឯកឧត្តមរដ្ឋមន្ត្រីក្រសួងយុទ្ធភ័ពទៀតបាទបាទតើអស់ខ្ញុំដល់រហូតតាំងពីភូមិគុំរហូតទៅដល់សំដែងឯដំប៉ុន្តែនៅពេលដែលអ៊ំប្តឹងយន្តការច្បាប់នេះទៅដល់ប្រមុខរាជរដ្ឋាភិបាលក៏ដូចជាក្រសួងយុទ្ធភ័ពនឹងមានសចរណនេះកម្រិតឯអ៊ំនៅលើទទួលស្គាល់ដៃអ៊ំពីបានដែលមាន5ហាត់នេះបាទបាទប៉ុន្តែនៅពេលនោះអាជ្ញាធរមិនបានអនុវត្តទៅតាមអ្វីដែលជាការណែនាំនឹងច្បាប់ទេគាត់បាននេះឯដំខ្ញុំមកគាត់ថាមកវិលមេតក៏អត់បានដែរឯដំគាត់តែចង្អល់ខាងនឹងយកដីកន្លែងនឹងហើយខ្ញុំសួរអ៊ំតាំងពីនោះមកអ៊ំក៏អត់បានទៅគ្រប់គ្រងលើដីនឹងដែរឬក៏គាត់ខ្ញុំបានចាំមើលខ្ញុំសូមជម្រាបឯដំចេះពេលដែលខ្ញុំដូរចង្វាយខែមួយមកខ្ញុំសង្ឃឹមថាចង្វាយខែនឹងគឺថាសម្រាប់អាចអាសចរណឲ្យខ្ញុំពេលនោះខ្ញុំទៅដល់ខ្ញុំដាក់ក្នុងយកឯកសារចូលមកគេថាអោយទុំនោះនឹងចាំឥឡូវលវលដុតដៃដុតជើងធ្វើអីមិនបានទេទុក3ខែទៀតចាំអនុវត្តឲ្យដល់អនុវត្តមកក្រោយខ្ញុំមកម្ដងទៀតក៏ភាពសំដីប៉ណ្ណឹងដល់ដកដូរចង្វាយខែមួយមកខ្ញុំខំមកទៀតក៏នៅតែប៉ណ្ណឹងពេលនោះខ្ញុំឃើញប្រាក់ហ្នឹងមកឃើញអាយដល់មកខ្ញុំថាដូចជាប្រាក់ជាងខ្ញុំនៅម៉ាញូសាឡេនអ្នកការកពុខ្ញុំចង់ជម្រាបសួរអ៊ំថារឿងនេះគឺអ៊ំបានបន្តការទាមទារជារៀងរហូតរហូតដល់ដល់ថ្ងៃនេះដោយអ៊ំប្រកាន់នៅប្រសាសន៍របស់សម្ដេចប្រកាន់នៅចំណារបស់សម្ដេចហើយនឹងសចនហើយនឹងរបស់រដ្ឋមន្ត្រីក្រសួងយុតិធម៌បាទអ៊ំនៅតែប្រកាន់ជំហរនឹងឲ្យតវ៉ារហូតជារៀងមកតវ៉ារហូតឲ្យដល់បាទប៉ុន្តែអ្នកដែលអ៊ំតវ៉ាគេមិនបានមកការជូនអ៊ំទេគាត់ឲ្យដល់ខ្ញុំមិនយល់ដែរបើថាខ្ញុំថាដូចខ្ញុំមិនដឹងមិនបើខ្ញុំស្លាប់ទៅខ្ញុំនៅតែតវ៉ាដែរខ្ញុំអត់ចិត្តទេអាយដល់ពីព្រោះខ្ញុំឃើញវាដូចអាយុតិធម៌ពេកជូនទៅទុកនៅនឹង3ថ្ងៃ3ខែឲ្យដល់ដល់តែទីផុតដល់តែ3ខែគេមកខ្ញុំខំជីឡានមកគេថាទុកនៅនឹងទៀតដល់តែខ្ញុំឃើញឯកឧត្តមដល់ស្រីរឿងនេះខ្ញុំនៅញូសាឡេននឹងខ្ញុំនៅសមាគមញូសាឡេននឹងប្រជាជននឹងគេជួយខ្ញុំម្នាក់10រៀល10រៀលទិញសបិតតាហោមកជួបប្រាតាជួបប្រាដល់ស្រីបានខ្ញុំខំមកហ្មងអីដងមកទាំងអត់ទាំងឃ្លាននឹងអីដងខ្ញុំចង់សួរអ៊ំតែប៉ុណ្្នឹងទេហើយឥឡូវដីនេះមើលអាជ្ញាធរក្រុងនៅលើទំហំផ្ទៃដី5ហិកតាណា5ហិកតាដែលនៅក្នុងសចដនិងនៅក្នុងលិខិតស្នាមលើផ្លូវច្បាប់នេះឥឡូវដីនេះឋិតគ្រប់គ្រងអ្នកណាជាអ្នកគ្រប់គ្រងតសមអនុញ្ញាតគ្រប់ឯកឧត្តមដូចជាអង្គប្រជុំសមអនុញ្ញាតគ្រប់ព្រះការក្រោយពីទទួលបានអនុសាសន៍ពុះពោះពីឯកឧត្តមប្រធានគឺខ្ញុំបានចាត់នៅក្រុមការងារចោះទៅពិនិត្យចាក់ស្ដែងដោយអញ្ជើញលោកអ៊ំទៅដល់ទីតាំងដីអញ្ចឹងទៅតាមការចង្អុលបង្ហាញរបស់លោកអ៊ំ
ចឹងក្នុងនោះយើងពិនិត្យឃើញថាមានចំនួន4ក្បាលដីបាទ4ក្បាលដីដែល4ក្បាលដីនេះគឺទំហំសរុប 52,442 ម៉ែត្រការ៉េបានន័យថា5ហិកតាជាងអញ្ចឹងនៅក្នុងនេះគឺសម្រាប់តែក្រុងកំពតប៉ុណ្ណោះដែលឡែក23ហិកតាទៀតព្រោះទាំងអស់គាត់ប៉ះដឹង28អញ្ចឹង23ទៀតគឺនៅព្រំប្រទល់ភូមិសំ2របស់សុកតាឈូខាងលើអញ្ចឹងនៅក្នុង4កន្លែងនេះគឺ3កន្លែងដែលមានបានកម្មសិទ្ធិទី1គង់សំណាងបាទទី2សិវ័នទី3ទូចលេងហើយពាក់ព័ន្ធជាមួយមួយកន្លែងដែលមិនទាន់មានបាននោះគឺលោកមីសវ័នអញ្ចឹងគាត់នៅប្រើប្រាស់អាស្រ័យផលអញ្ចឹងដោយការពិនិត្យឃើញទៅតាមការចូលបង្ហាញរបស់លោកអ៊ំយើងកំណត់បាននាយកការនិងម្ចាស់ដែលមានការកាន់កាប់ប៉ុណ្ណេះឯដំសូមអនុញ្ញាតឯដំទៀតបាទអ៊ំខ្ញុំសូមបញ្ជាក់ជូនអ៊ំណាខ្ញុំធ្វើការដោះស្រាយជូនអ៊ំនៅក្នុងកម្រិតច្បាប់តម្លៃច្បាប់ណាអ៊ំណាអ្វីដែលពាក់ព័ន្ធជាមួយនឹងសចនអ្វីដែលពាក់ព័ន្ធជាមួយនឹងចំណាពាក់ព័ន្ធរបស់ក្រសួងយុតិធម៌ខ្ញុំត្រូវយកមកដោះស្រាយជូនអ៊ំអ៊ំតើបាទក្រៅពីនឹងបើសិនជាអ៊ំមានការប្រឹងប្រែងនោះតើតែបន្តនឹងការបើកការស្រាវជ្រាវណាអ៊ំណាខ្ញុំសូមទោសអ៊ំហើយណាអ៊ំអញ្ចឹងនៅលើទំហំផ្ទៃដី5ហិកតានេះខ្ញុំនឹងសួរទៅជំនាញឲ្យអ្នកទាំងអស់គ្នានេះអ្នកណាតំណាងឲ្យបងគុំសំណាងនាងខ្ញុំឈ្មោះគុំម្លាយអូនឯងកូនឬក៏អីជាកូនរបស់គាត់កូនអ្នកណាឈ្មោះទូចលេងកូនដែរអ្នកណាមាសវ៉នអើវ៉នណាមកអញ្ចឹងត្រូវឲ្យឡើងមកមុខមកចុះសិវ័នមកដែរឯណាសិវ័នមកទេសិវ័នឡើងមកមុខខ្ញុំចង់សួរបន្តិចថាតើបងប្អូនយើងទាំង4នាក់នេះទទួលបានដីនេះអ្នកណាជាអ្នកឲ្យហើយឯកសារដីនេះបានពីណាមកវ៉នដីដែលបងប្អូនបានទទួលលើដីនេះតើមានឯកសារអីទេកាលបងដីហ្នឹងមិត្តភក្តិគេលក់អស់ខ្ញុំបានអញ្ចឹងមិត្តភក្តិហ្នឹងជាអ្នកណាតែហ្នឹងឥឡូវឬថាស្លាប់បាត់ហើយមានអ្នកណាទៅហៅមកបានទេបងឯងទៅហៅបានទេបាទលេងអ្នកណាទូចលេងខ្ញុំកូនឯងជំនួសប៉ាតាជីតាគាត់ជីតារបស់ខ្ញុំលោកតាគាត់នៅឯណាគាត់នៅភ្នំពេញគាត់សម្រាប់ពេទ្យគាត់សម្រាប់ពេទ្យចាស់ហើយចាលោកពូឯណាឯណាឯណាបងបងមិញបាទបងបងឯងបានទទួលដីនឹងឯកសារបានពីណាមកបាទខ្ញុំទិញពីគេឯដំទិញពីទីនេះមានម្ដាយគាត់ដល់ហ្នឹងខ្ញុំចាស់ឥឡូវឯងមានលឺទេមិញថាដីហ្នឹងអ្នកណាដែលច្បាប់ប្រគល់ឲ្យដឹងហើយនៅបងកន់សួរមួយម៉ាត់ទេសួរថាឥឡូវនេះមានតាំងពីចំណារបស់សម្ដេចមានតាំងពីសចនមានតាំងពីការនេះលិខិតរបស់ក្រសួងយុតិធម៌នេះបញ្ជាក់ថាអ៊ំប្រុសជាម្ចាស់ដីហ្នឹងតើឯងយល់ថាយ៉ាងម៉េចបងសួរតាម៉ាត់ទេតើយល់ថាយ៉ាងម៉េចបងសួរម៉ាត់ទេតើបងប្អូន4នាក់ហ្នឹងថាតើយល់ថាយ៉ាងម៉េចឥឡូវម្ចាស់ដីពិតប្រកបគេមកទៀមទាគេមានតម្លៃច្បាប់គ្រប់គ្រាន់តើឯង4នាក់យល់ថាម៉េចមើលបងសួរចានាងខ្ញុំជាបឋមសូមគោរពអាយដាមនិងលោកតាលោកយាយលោកពូអ្នកមីងដែលមានវត្តមាននៅទីនេះជាទីគោរពចំពោះដីរបស់ប៉ាខ្ញុំគឺប៉ាខ្ញុំគាត់បានទិញពីប្រជាជនដែលនៅតំបន់ហ្នឹងទិញពីប្រជាពលរដ្ឋប៉ុន្តែមិនមែនមានតម្លៃច្បាប់ទេច្បាប់បានកំណត់រហូតដល់តម្លៃចេញជាសចនមានចំណាទៀតទៅឲ្យលោកតាតែពួកឯងនាំគ្នាទៅទិញពីមនុស្សដែលខុសពីម្ចាស់តើប្អូនគិតយ៉ាងម៉េចបងសួរមិនទេចាបែរខ្លះសម្ដេចគាត់ចេញសជូណោមែនប៉ុន្តែប៉ាខ្ញុំគាត់ទិញមុនសម្ដេចចេញសជូណោអញ្ចឹងហ៎ចាគង់សំណាងបងតាំងពីមកនៅទឹកដីនេះបងស្គាល់គាត់ច្បាស់ស្គាល់ច្បាស់មកស្គាល់ទាំងឈ្មោះស្គាល់ទាំងទង្វើស្គាល់ច្បាស់តាំងពីបងមកកាត់3ឆ្នាំនៅទីនេះលេងឯងទិញពីខុសម្ចាស់ហ្នឹងតើឯងយល់ថាម៉េចមើលពូសួរខ្ញុំអត់ដឹងដែរលោកពូព្រោះដីហ្នឹងគឺលោកតាខ្ញុំគាត់អាស្រ័យផលឡូពូ
ចាហើយអញ្ចឹងគាត់បានឲ្យខ្ញុំមើលការខុសត្រូវនៅលើដីហ្នឹងហើយយើងក៏អត់ដែរចាប់អារម្មណ៍អីដែរព្រោះដីហ្នឹងសំអាងទៅលើមានបានកម្មសិទ្ធិណាលោកគ្រូអើហើយចុះលេងចុះលេងហើយចុះបនបនយល់ថាម៉េចបាទខ្ញុំតិចខ្ញុំចាស់គាត់នឹងហ្នឹងអាយដំចាស់គាត់មកចាំឆ្លើយជំនួសខ្ញុំហ្នឹងមើលអាហ្នឹងម្ចាស់ដីហ្នឹងបានពីណាលោកយាយដីហ្នឹងដីគ្រូតាខ្ញុំចាប់អាយដំគាត់ទៅហែនទៅហែនគេឲ្យយកដីចាយបីធ្វើខ្ញុំកាតិចតិចហូបហើយចុះបងក្រាន់ទៅសួរមួយម៉ាត់ទេអ្នកដែលកំពុងគ្រប់គ្រងដីនេះណាបងគ្រប់គ្រងបងទទួលដីនេះមិនមែនពីច្បាប់ហើយក៏មិនមែនពីម្ចាស់ពិតប្រាកដដែលទទួលដោយច្បាប់ដែរបងគាត់តែបញ្ជាក់ប៉ុណ្ណឹងទេហើយបងថ្ងៃនេះបងនឹងធ្វើការតាមច្បាប់ចំណានឹងការសម្រេចរបស់រាជរដ្ឋាភិបាលគឺមិនអាចមិនអនុវត្តនឹងទេមុននឹងមានការសម្រេចនោះគូបានវិភាគរួចទៅហើយតែមនុស្សដែលអនុវត្តនៅពេលនោះវាមិនធ្វើច្បាស់លាស់វាមិនតម្កល់តម្លៃច្បាប់ជាធំវាធ្វើដោយឯកចិត្តទើបវាមានអំពើអយុត្តិធម៌នេះកើតឡើងនេះរឿងនៅកន្លែងនេះថ្ងៃនេះបងមិនចង់ឲ្យវិញឆ្ងាយទេបងចង់សួរពួកបងប្អូនថាតើដីហ្នឹងបើបងប្អូនទិញអញ្ចឹងឥឡូវម្ចាស់ដើមដែលទទួលស្គាល់ដោយច្បាប់គេមិនមានការទាមទារតើពួកឯងយល់ថាយ៉ាងម៉េចតែប៉ុណ្្នឹងឯងមុននឹងបងសម្រេចបងមានយន្តការសម្រេចយល់ហើយបងគាត់សួរប៉ុណ្្នឹងតើពួកឯងយល់ថាយ៉ាងម៉េចអ្នកណាដែលជាម្ចាស់ពិតប្រាកដអ្នកណាយកដីគេឲ្យគេវិញជាពាក់លុយគេសងគេអត់មាននាំគ្នាទៅបាត់បង់នៃការពិតហើយនាំគ្នាទៅយករបស់គេនោះទេបាទអត់មានបង្កើតឈ្មោះដែលមិនមែនម្ចាស់ឲ្យទៅទិញលក់ហើយយកមកធ្វើថាខ្លួនជាម្ចាស់នោះទេម្ចាស់ពិតប្រាកដគឺអ្នកដែលមានការអនុញ្ញាតពីច្បាប់បាទអានឹងម្ចាស់ពិតប្រាកដអានឹងរឿងវិញអញ្ចឹងអានឹងបងនឹងនិយាយវែងឆ្ងាយតទៅទៀតនៅក្នុងកាងនេះដែរឥឡូវអ៊ំមានតម្លៃច្បាប់ប៉ុណ្្នឹងតើអ៊ំចង់បានដីនឹងទាំងអស់ឬក៏អ៊ំចង់បានប្រមាណបាទខ្ញុំចង់សុំគ្រប់អាយដំបើខ្ញុំបានចង់បានដីរបស់ខ្ញុំទាំងអស់មកវិញទាំងអស់គឺអ្វីដែលក្រៅរបស់ខ្ញុំខ្ញុំអត់ចង់បានទេអាយដំហើយចុះបើគេជួយមើលការពារយូរមកហើយដីនឹងអ៊ំអត់គិតអីគេខ្លះទេអាយដំដឹងស្រាប់ហើយការដែលខ្ញុំមកខ្ញុំឈូឆាយព្រៃនោះគឺអត់មានប្រជាជនណាស់ហើយកន្លែងមកដុំនោះសុទ្ធតែមានសុទ្ធតែអីទាំងអស់មានអាយដំអត់ឃើញស្គាល់ថាគុំសំណាងអ្នកណាអីណាហើយប្រជាជនអត់មានអ្នកណាយានជិតទេអាយដំខ្ញុំដោះស្រាយជូនអ៊ំនេះដោយសារខ្ញុំឃើញនៅលើផ្លូវច្បាប់នេះទេបាទបាទបាទច្បាប់បាទអញ្ចឹងហើយច្បាប់នេះគឺបានសម្គាល់បានកំណត់ទទួលស្គាល់ថាអ៊ំជាម្ចាស់ដីអ្នកដែលទទួលកំពុងតែប្រើប្រាស់នេះមិនមានការអនុញ្ញាតពីច្បាប់ទេអញ្ចឹងហើយបានខ្ញុំយកការងារនេះមកដោះអ៊ំតនេះបាទនេះច្បាប់ដែលទទួលស្គាល់អ៊ំបាទច្បាប់ដែលទទួលស្គាល់អ៊ំខ្ញុំមើលឯកសារនឹងរួចហើយបានខ្ញុំយកសំណុំរឿងនេះមកដោះបាទខ្ញុំសុំតែដីខ្ញុំវិញឲ្យដល់អ្វីនៅលើនឹងគឺថាបុកគេឲ្យគេវិញទាំងអស់ដោយការថ្ងៃទៅវត្តឃើញ30ជាងហិកតាខ្ញុំថាខ្ញុំមិនយកទេខ្ញុំយកតែដីរបស់ខ្ញុំ20ជាងហិកតាមកតែប៉ុណ្្នឹងឯងឲ្យដល់ដីអ៊ំ20ជាងនេះខ្ញុំគិតថាមិនដឹងនៅកណ្ដាលទេប៉ុន្តែអ្វីដែលខ្ញុំយកមកធ្វើការដោះស្រាយជូនអ៊ំនៅលើទំហំដីដែលមានសចណបាទបាទប៉ុណ្្នឹងតែកំណត់ដោយច្បាប់គឺ5ហັດអញ្ចឹងខ្ញុំមើលដី5ហັດនេះតើអ្នកណាខ្លះកំពុងគ្រប់គ្រងអាស្រ័យផលលើដីនេះតែប៉ុណ្្នឹងឯងអ៊ំតោះនេះបាទបាទប៉ុន្តែខ្ញុំចង់ពិគ្រោះជាមួយអ៊ំហើយនិងបងប្អូនទាំងអស់ទាំង4នាក់ឥឡូវពេលនេះដឹងហើយថាអ្នកណាជាម្ចាស់ដីពិតប្រាកដដែលច្បាប់កំណត់ឲ្យហើយដីនេះអ៊ំគាត់ជាម្ចាស់ដីពិតប្រាកដនេះគាត់ស៊ូគាត់មានការទាមទាររហូតដល់ប្រមុខរាជរដ្ឋាភិបាលគាត់មានការប្តឹងទាមទាររហូតបន្ទុលថ្ងៃនេះទើបខ្ញុំយកមកដោះទៀតអញ្ចឹងអ្នកទាំងអស់គ្នាគ្រប់គ្រងលើដីនេះត្រូវពិចារណាថាអ្នកណាជាម្ចាស់ពិតប្រាកដប៉ុន្តែនៅក្នុងពេលនេះខ្ញុំសូមឲ្យអ៊ំហើយនិងបងប្អូន4នាក់ដែលមកនេះពិចារណាជាមួយបងម្ចាស់ដីពិតប្រាកដគេមកយើងបានប្រើប្រាស់នឹងអាស្រ័យផលដីនេះគ្រប់គ្រងកន្លងមកនេះទិញពីមិនមែនជាម្ចាស់ដីមិនមែនទទួលស្គាល់ដោយច្បាប់តើយើងត្រូវគិតរបៀបម៉េចដើម្បីរកដំណោះស្រាយកដាលមួយដើម្បីធ្វើការដោះស្រាយបងគិតចឹងគាត់នេះចារុកជម្រាបសួរលោកពូអាយដាមអឺ
ចឹងខ្ញុំចង់សួរថាចុះដីដែលខ្ញុំមានបានកម្មសិទ្ធិនេះតែគាត់អាស្រ័យផលពីមុនមករហូតដល់ច្បាប់គាត់ចេញជាធរមានចេញជាផ្លូវបងប្រាប់បងនឹងស្រាវជ្រាវនឹងឯកសារកសាងបានចាលោកពូបាទនឹងអញ្ចឹងបងថាបើបងស្រាវជ្រាវដល់ពេលនោះវាមានបញ្ហាច្រើនទៀតដែលបងត្រូវធ្វើប៉ុន្តែអ្វីដែលបងនិយាយនៅក្នុងគណៈនេះបងចង់បញ្ចប់ដោយសន្តិវិធីមិនមានការវែងឆ្ងាយឲ្យប្អូនទទួលស្គាល់ថាអ្នកណាជាម្ចាស់អ៊ំជាម្ចាស់ទទួលស្គាល់ថាអ្នកណាបានជួយការពារដីនឹងកន្លងមកជំនួសអ៊ំបងនិយាយនៅក្នុងកម្រិតប៉ុណ្ណឹងតើយើងត្រូវធ្វើការរួមគ្នារបៀបម៉េចដើម្បីធ្វើការដោះស្រាយតែប៉ុណ្្នឹងឯអាដាមធានអញ្ចឹងឯងបាទអានឹងរឿងវានៅកន្លែងហ្នឹងណាមើលបងបងអាចយល់ថាម៉េចមិនមែនលេងទេបងសបនណាមានសបនបាទខ្ញុំជំរាបឯដំថាដីខ្ញុំទិញមានម្ចាស់ចាស់គាត់នៅក្រោយខ្នងខ្ញុំហ្នឹងឯដំអត់ទេអ្នកម្ចាស់ហ្នឹងមិនមែនទទួលស្គាល់ដោយច្បាប់ទេច្បាប់ដែលទទួលស្គាល់គឺនៅក្នុងក្រដាស់នេះបាទនាំគ្នាប្រឡំយកដីហ្នឹងបំពេញទៅលើការងារច្បាប់បងមិនតាន់ប៉និតទៅលើបញ្ហាការអនុវត្តច្បាប់ជាមួយនឹងអ្នកកន្លងមកផងខ្ញុំដល់ហ្នឹងប៉ុន្មានឆ្នាំខ្ញុំឃើញគាត់នៅកាប់ឆ្កាធ្វើជាការហ្នឹងខ្ញុំសុកចិត្តទិញហ្នឹងនៅឆ្នាំ2000ខ្ញុំទិញឆ្នាំ2000អញ្ចឹងបាទបងប្រាប់ថាអ្នកណាដែលជាម្ចាស់ពិតប្រកបដីនៅលើលោកីនេះមិនមែនអត់ម្ចាស់ទេគឺមានដរាបណាទទួលស្គាល់ដោយច្បាប់បាទអញ្ចឹងបាទថាបងតិចទៀតបើសិនជាយន្តការទី1បងដោះបញ្ចប់បងនឹងប្រើយន្តការទី2បងនឹងពិនិត្យទៅលើឯកសារកសាងបានកន្លងមកទៀតហើយអ៊ំប្រុសដែលគាត់មានប្រសាសន៍នេះមិនតាន់អស់ទេនៅទៀតមុននឹងគាត់ចាក់ចេញពីដីនឹងទទួលស្គាល់ដោយច្បាប់ហើយគាត់រងការបញ្ហាស្អីខ្លះពាក់ព័ន្ធនឹងការងារនឹងបងត្រូវសួរតទៀតតែបងមិនចង់ឲ្យរុញបញ្ហានេះវាទៅកាន់តែវែងឆ្ងាយអញ្ចឹងហើយបានបងសុកចិត្តដាក់យន្តការនេះដើម្បីឲ្យបងប្អូនមានការគិតពិចារណាទាំងអស់គ្នានេះបញ្ហាសំខាន់វានៅកន្លែងនេះយកដីគេត្រូវឲ្យគេវិញអ្នកឯងទិញពីចោលពីបាត់គប់គិតអ្នកឯងទិញពីមិនមែនជាម្ចាស់ដីពិតប្រាកដអ្នកឯងមានបញ្ហាគប់គិតច្បាប់ត្រូវស្រាវជ្រាវបានតើស្រាវជ្រាវបានស្រាវជ្រាវឲ្យតោះតែចេញគ្មានរឿងអីដែលធ្វើមិនចេញទេបាទប៉ុន្តែបងមិនចង់ធ្វើអីឲ្យវែងឆ្ងាយទេអាយុបើប៉ុណ្្នេះហើយវាគ្មាន30ឆ្នាំណា4ដងទៀតទេអញ្ចឹងបានថាអ្វីដែលយើងអាចទទួលយកបានអ្វីដែលយើងអាចចែកគ្នាបានយើងធ្វើទៅរបស់អ្នកណាអ្នកនោះយកបាទអត់ជាស្រ័យគ្នាសន្តោសគ្នាអត់អោនឲ្យគ្នានេះជាបញ្ហាសំខាន់បាទមិនមែនរបស់យើងយកប្រកាន់មែនគឺបានសេចក្តីថាយើងជាចោរអានេះវាអញ្ចឹងបងអត់តន់ហៅអាញាធិបតីមកសួរទេនឹងបងនឹងធ្វើការមកអាញាធិបតីទៀតកុំច្រឡំតើរឿងអីឯកសារនឹងមានការចំណាមកអញ្ចឹងហើយនៅតែចេញបានអស់ទៀតតើមានបញ្ហាអីអានឹងបើមកលាក់ទៀតអានឹងបងជាណែចំណាមានហើយនេះហេតុអីក៏មិនអនុវត្តឲ្យបែរជាចេញបានឲ្យទៅមនុស្សចេញបានចេញសិទ្ធកាន់កាប់ឲ្យបន្តទៀតបងត្រូវធ្វើការតទៀតស្មានរបស់សុកចិត្តច្បាប់ចំណាឋានៈដឹកនាំត្រូវតែអនុវត្តអត់មាននាំគ្នាមកធ្វើលេងសើចអញ្ចឹងទេណែអត់មានលេងសើចបានទេអានឹងនិយាយច្បាស់ណែហៅទៅអស់អ្នកដែលមិនតន់រស់អ្នកនៅរស់ហៅទៅអស់អញ្ចឹងហើយបានថ្ងៃនេះបងជឿញលោកជំទាវប្អូនតំណាងខាងអង្គភាពប្រឆាំងពើលោកពុកលួយលោកមកដើម្បីលោកពិនិត្យក្នុងយន្តការច្បាប់ដែលលោកមានអំណាចគ្រប់ដណ្ដប់លើផ្ទៃប្រទេសក្នុងការអនុវត្តច្បាប់តើអ្នកណាម្នាក់មានចំណានឹងហើយមិនអនុវត្តបែរជាចេញបានឲ្យណាអានឹងត្រូវទៅទៀតអ្នកចេញបានឲ្យនិងអ្នកដែលទទួលមកឲ្យគេចេញបាននឹងជាបាត់ខុកខិតអើអានឹងត្រូវមានទោសរបៀបម៉េចអត់មានឲ្យរួចទេឆ្លងកាត់ពីដំណាក់កាលមួយទៅដំណាក់កាលមួយបងត្រូវធ្វើច្បាស់ឈ្មោះនៅនេះមានអីតាមានបាទយកមកបងទី1បងនិយាយថាឲ្យបងប្អូនទាំងអស់មានការបើកបេះដូងទលាទាំងអស់គ្នាឲ្យស្គាល់ថារបស់អ្នកណារបស់អ្នកណាតើបើយើងដឹងថារបស់គេហើយកន្លងមកនេះយើងគ្រប់គ្រងហើយតើយើងត្រូវធ្វើម៉េចបងចង់ចឹកបងប៉ាចំណានហ្នឹងចេញមកហើយតើចេញបានឲ្យនឹងនៅក្នុងឆ្នាំណាមិនអនុវត្តចំណានរបស់ខ្ពង់ពូរបស់ថ្នាក់ដឹកនាំមិនគ្រប់ការដឹកនាំខាងផ្នែកអង្គភាពគេអាចធ្វើការកាត់ជំនាញដែលមានការពាក់ព័ន្ធចេញលិខិតឆ្នាំហ្នឹងមិនយកការងារហ្នឹងទៅអនុវត្តតើជំនាញហ្នឹងមកពីណាបងធ្វើតទៀតបាទហើយជំនាញនឹងបានលិខិតស្នាមនឹងយកទៅប្រើប្រាស់ចេញជាលិខិតនឹងមកតើអ្នកណាដែលយកទៅអានេះបងធ្វើតទៀតតើធ្វើតទៀតអានេះបើថាចង់វែងគឺវែងចង់ខ្លីគឺខ្លីអានេះបញ្ហាចឹងអានេះចឹង
មើលការងារច្បាប់របៀបម៉េចភូមិបាលឃើញថាភូមិបាលណាភូមិបាលក្រុងអានឹងយ៉ាងម៉េចចំណាឋានៈដឹកនាំឲ្យនាំគ្នាធ្វើបាននេះតើអានឹងវាមានទោសប៉ុណ្ណាអត់លឺអឺបាទសូមគ្រប់ឯកឧត្តមពាក់ព័ន្ធនឹងការងារនេះខ្ញុំពិនិត្យមើលឯកសារនេះយើងចុងបញ្ជីឆ្នាំ2015 16ហើយ17ចេញបានហើយខ្ញុំបាទទទួលជាមន្ត្រីគ្រប់គ្រងតំបន់វិញឆៃនេះឆ្នាំ2017ប៉ុន្តែខ្ញុំអត់បានអ្នកគ្រប់គ្រងនៅក្នុងភូមិអូតូចហ្នឹងទេគឺខ្ញុំអត់តន់ហើយគឺតំណាងមន្ត្រីឈ្មោះសេងពិសិដ្ឋបាទអានេះបង្កាន់បន្តិចណាបាទចំណាននៃការសម្រេចនេះណា2008ហើយនាំគ្នាចេញបាន2015 17ណាដីនេះច្បាប់កំណត់ឲ្យគាត់តាំងពី2008ប៉ុន្តែនាំគ្នាចេញបានតែ2017តើយើងគ្រប់ច្បាប់ដែរឬក៏អត់អានឹងមើលច្បាស់អានឹងត្រូវស្រាវជ្រាវទៀតអានឹងត្រូវនិយាយឲ្យច្បាស់តើសមត្ថកិច្ចជំនាញក្នុងនាមអ្នកអនុវត្តច្បាប់តើធ្វើការរបៀបម៉េចបងស្រីជួយគាត់ផងតិចទៀតខ្ញុំឲ្យឆ្លើយទាំងអស់អ្នកណាមានការពាក់ព័ន្ធសូមជំរាបជូនពាក់ព័ន្ធនឹងឯកសារចុងជីនេះតាមខ្ញុំពិនិត្យមើលទៅឃើញថាលោកកុងសំណាងគាត់បានទិញពីឈ្មោះប៉ាសែហើយនៅក្នុងកិច្ចសន្យាទិញនេះក្បាលដីដែលគាត់ចេញហ្នឹងគឺក្បាលដីលេខ778ដែលមានទំហំ 81,000 ក្រេបានលេខថាមួយបានហ្នឹង8ហិកតាជាងបាទប៉ុន្តែក្រោយពីលោកអ៊ុំសែមបុណ្ឌិតដែលគាត់ចុះទៅបង្ហាញទីតាំងឲ្យក្រុមការងារយើងខ្ញុំបោះនេះឃើញថាចូលតែ 29,518 ម៉ែត្រក្រេទេបាទចឹងវានៅសល់5ហិកតាជាងទៀតបាទមិនចូលបោះប្លង់បោះបងកងសំណាងបាទដល់ឡៃក៏ចូលនៅក្នុង2បានទៅទៀត3បានប៉ុន្តែបោះលោកមីសវ័នពុំតាន់មានបានទេដោយសារជាដីជំនាញភ្នំស្ថិតនៅក្នុងដែលយើងរក្សាទុកថាជាដីភ្នំបាទដល់ឡៃដីបោះទូចលេងដែលយើងមើលពិនិត្យទៅមើលឯកសារនេះឃើញថាដីរបស់គាត់នឹងគាត់ប្រវត្តិរបស់គាត់នឹងមានការបញ្ជាក់ពីអាជ្ញាធរថាគាត់បានអំណោយពីរដ្ឋបាទដែលមានទំហំ9774ម៉ែត្រការ៉េបាទហើយដីមួយទៀតនោះដែលក្នុង5ហិកតាដែលលោកអ៊ុំសាមរិទ្ធនឹងដែរគឺក្បាលដីលេខ777ដែលមានទំហំ1519ម៉ែត្រការ៉េបាទហើយក្បាលដីមួយទៀតរបស់មេសវ័ននេះ12000បាននេះតាមហិកតាជាងសរុបទៅ52442ម៉ែត្រការ៉េបាទអញ្ចឹងយើងពិនិត្យមើលឯកសារទាំងប្រមាណហ្នឹងទៅឃើញថាទូចលេងហ្នឹងគាត់បានដោយសារការបញ្ជាក់ពីអាជ្ញាធរសង្កាត់លោកយ៉ោជីថងហ្នឹងថាបានកាន់កាប់ពីឆ្នាំ1988បាទហើយរបស់លោកកុងសំណាងដែលគាត់បានធ្វើរហូតដល់8ហិកតានេះតាមខ្ញុំមើលពិនិត្យឯកសារទៅឃើញថាគាត់ទិញប៉ុន្តែអត់មានដាក់ទំហំនៅក្នុងឯកសារដើមទាំងអស់នេះឯកសារដើមបាទដែលមានប្រមតុលប៉ុន្តែអត់មានទំហំបាទហើយចេញបានរហូតដល់បាន8ហិកតាបាទហើយដល់ឡៃរបស់មានសបងមានសវ័នគាត់មានតែកិច្ចសន្យាទិញឆ្នាំ2020នេះទេបាទបច្ច័យដើមទៅហើយបោះបងមានសវ័ននេះគឺដូចអត់តាន់មានអញ្ញាធរបច្ចៈនៅឡើយទេគឺតែគ្នាគាត់ឲ្យសាស័យខ្ញុំក៏ទៅប្រាប់ទេអ៊ុំយ៉ោស៊ីថងគាត់បានអនុជាធំប៉ុន្តែគាត់បានបន្សល់នៅលិខិតបញ្ជាក់មួយនេះគាត់បានបន្សល់នៅលិខិតបញ្ជាក់មួយនេះអញ្ចឹងលិខិតបញ្ជាក់នេះគឺអត់មានឈ្មោះអ្នកណាដែលពាក់ព័ន្ធនៅក្នុងបាននេះទេនៅក្នុងទំហំផ្ទៃដី28ហិកតានេះបាទនៅក្នុងនេះគាត់បានបញ្ជាក់ច្បាស់ណាស់នេះមានផ្នែកណាស្អីស្អីនេះចុះទាំងអស់នេះចុះនេះចុះនៅក្នុងនោះតាំងពីឆ្នាំ2007បញ្ជាក់លើដីហ្នឹងអញ្ចឹងបាទថារបៀបម៉េចបាននាំគ្នាទៅយកដីគេណាច្បាប់បានកំណត់ទៅឲ្យលោកអ៊ុំនៅក្នុងឆ្នាំ2008ណាលោកយ៉យស៊ីថងនេះបញ្ជាក់នៅក្នុងឆ្នាំ2007ច្បាស់ណាស់ដីនឹងដីរបស់អ៊ុំសែមបណ្ណារិទ្ធហើយឥឡូវស្រាប់តែចេញមកចាប់ផ្សេងមកនាំគ្នាធ្វើនេះ
អានេះខ្ញុំត្រូវបើសិនជាការងារហ្នឹងវាសម្របសម្រួលការបើសម្របសម្រួលការខ្ញុំអនុវត្តច្បាប់ហេតុអីក៏ច្បាប់កំណត់ឲ្យនាំគ្នាបំពេញច្បាប់មិនអនុវត្តច្បាប់ច្បាប់អនុញ្ញាតឆ្នាំ2008ចៅសង្កាត់មេឃុំកាលនេះក៏បានបញ្ជាក់នៅក្នុងឆ្នាំ2007លើបញ្ហាដីរបស់អ៊ំដែលជាកម្មសិទ្ធិរបស់គាត់បែរជាខ្នំគ្នាមិនអនុវត្តច្បាប់បែរជានាំគ្នាចែកគ្នាយកទៅឲ្យអ្នកនេះអ្នកនោះអានឹងរឿងវាចឹងចឹងអានេះដែលខ្ញុំចង់និយាយបាទអានឹងត្រូវដេញអ្នកណាសញ្ញានៅក្នុងបានដែលបងប្អូនកាន់ខ្លះនឹងត្រូវជាប់ទាំងអស់មានរួចខ្លួនទេកុំឲ្យឆ្លប់ហ្នឹងហើយអត់ឆ្លប់ទេខ្ញុំត្រូវចាត់ការយ៉ាងមកខ្ញុំមានទុកទេអានឹងនិយាយដាច់ចឹងមកមើលលោកប្រធានខ្ញុំគិតចឹងយល់ថាម៉េចដែរបាទអនុវត្តច្បាប់បាននឹងអ្នកណាដែលចេញឯកសារកសាងបាននឹងអ្នកណាដែលចេញខ្ញុំស្រាវជ្រាវអត់តើឃើញអ្នកចេញហើយនិងអ្នកខុបខិតត្រូវមានតម្លៃស្មើគ្នាបាទចំពោះមន្ត្រីដែលមិនអនុវត្តទៅតាមចំណានៃគោលការណ៍ច្បាប់របស់រដ្ឋមន្ត្រីនឹងមិនទាន់ស្លាប់គឺថាឲ្យខាងអង្គភាពគេនឹងជឿញផ្ទាល់ហើយអញ្ចឹងមកអង្គភាពគេនេះលោកជឿញមកផ្ទាល់ដើម្បីលោកគាត់យកឈ្មោះទាំងអស់នឹងទៅសួរបាទលើកលែងតែស្លាប់ឯងហើយកើតអានឹងអញ្ចឹងឥឡូវលោកគេលោកតាពុកម៉ែទាំងអស់ឲ្យខ្ញុំដោះស្រាយជាលក្ខណៈគ្រួសារដើម្បីបើកបេះដូងឲ្យទលាយទៅវិញទៅមកឬក៏ខ្ញុំអនុវត្តច្បាប់ខ្ញុំសុំប៉ុណ្្នឹងអ្នកណាឲ្យខ្ញុំអនុវត្តច្បាប់ខ្លះសុំផ្ទះដៃអ្នកណាឲ្យខ្ញុំដោះស្រាយជាលក្ខណៈគ្រួសារខ្លះផ្ទះដៃអញ្ចឹងខ្ញុំអនុវត្តច្បាប់អញ្ចឹងដីនេះខ្ញុំឲ្យភូមិបាលឡើងនិយាយពីបញ្ហានីតិវិធីច្បាប់របស់ខ្ញុំហើយខ្ញុំចាប់ដើមមុខកាសមើលបងសូយ៉ាដីយ៉ាងម៉េចឥឡូវការងារហ្នឹងយ៉ាងម៉េចសូមគ្រប់អេដឡំសាជាថ្មីចំពោះស្ថានភាពពាក់ព័ន្ធនឹងករណីនេះបើយើងពិនិត្យមើលឯកសារនៃការកសាងប័ណ្ណយើងឃើញថាគឺជាការកសាងប័ណ្ណនៅរយៈពេលក្រោយលិខិតទិញលក់បើលើកតែករណីឈ្មោះគង់សំណាងមួយគឺគាត់ធ្វើនៅពេលធ្វើប័ណ្ណតែម្ដងគឺធ្វើនៅឆ្នាំ2016ហើយយើងមើលព្រំក៏ព្រំមានលេខក្បាលដីអញ្ចឹងវាថាមានលេខក្បាលដីមានថាពេលរបស់បានវាមានលេខក្បាលដីមិនមែនជាការទិញយូរវែងទេជាការធ្វើឯកសារនៅពេលដែលធ្វើប្លង់ហើយអ្នកផ្សេងទៀតក៏ដូចគ្នាអញ្ចឹងបងប្អូនសង្ខេបខ្លីជាទស្សនវិជ្ជាផ្លូវច្បាប់យើងត្រូវការកាន់កាប់ដែលខុសពីច្បាប់បើនិយាយពីច្បាប់ភូមិបាលមាត្រាទី38គឺពុកម៉ែបងប្អូនដែលបានកាន់កាប់ចេញប្លង់នេះគឺខុសពីមាត្រាទី38ដែលលោកបានចែងថាការកាន់កាប់ដោយពិតប្រាកដការកាន់កាប់ដោយគ្មានហិង្សាការកាន់កាប់ដោយអត់អខានការកាន់កាប់ដោយដឹងឮជាសាធារណៈនិងការកាន់កាប់ដោយសុចរិតគឺគាត់មិនបានបំពេញក្របខ័ណ្ឌនៃច្បាប់ភូមិបាលមាត្រា38ទេអញ្ចឹងមកន័យថាបានតែគាត់ទទួលបាននេះគឺបើនិយាយភាសាសាមញ្ញថាផ្លាស់សិតផ្លាស់សិតដូច្នេះបើយោងតាមចំណានិងសេចក្តីសម្រេចរបស់ក្រសួងយុទ្ធសាស្ត្រយើងឃើញថាចេញមុនដល់តែ2008ហើយឯកសារប្លង់នេះគឺ2017ដូច្នេះវាយូរណាស់វាឆ្ងាយណាស់បាទពាក់ព័ន្ធនឹងការអនុវត្តឯកសារដែលមានឧត្តមមានភាពប្រមុខរាជរដ្ឋាភិបាលមានចំណាលើកនេះហើយអញ្ញាធរគឺមិនបានអនុវត្តនេះជាការល្មើសនឹងច្បាប់ស្ថាប័នខណ្ឌកម្មាធិការព្រោះចំណារបស់លោកគឺជាច្បាប់បាទគឺតម្លៃស្មើអនុក្រឹត្យបាទដូច្នេះគ្មានលិខិតទិញលក់ត្រឹមភូមិឃុំឯណាមានសុពលភាពស្មើនឹងលិខិតរបស់ប្រមុខរាជរដ្ឋាភិបាលទេជាបងប្អូនគឺត្រូវអនុវត្តច្បាប់ដើម្បីយើងដាក់ពាក្យបណ្ដឹងក្នុងនាមរដ្ឋបាលខេត្តក្នុងនាមការគោរពនៅបទបញ្ជារបស់ថ្នាក់ដឹកនាំគឺដាក់ពាក្យបណ្ដឹងទៅតុលាការដើម្បីបង្កប់ឲ្យសូដីមុខភាពបាននេះចោលនិងកាត់ទំហំផ្ទៃដីចំនួនតាមសេចក្តីសម្រេចរបស់ថ្នាក់ដឹកនាំតាំងពីដើមមកបាទសូមគោរពអរគុណអានឹងមានតែប៉ុណ្្នឹងមានតែប៉ុណ្្នឹងខ្ញុំត្រូវធ្វើអញ្ចឹងហើយចំពោះអ្នកដែលមិនអនុវត្តទៅតាមនេះគឺខ្ញុំសូមឲ្យបងអូនខាងអង្គភាព ACU បងអូនកត់ផងបងអូនមើលទៅឈ្មោះដែលនៅក្នុងនោះបងអូនស្គាល់ហើយបងអូនជឿនឹងខ្លួនឯងចាស់សាវតានៅក្នុងនោះហើយបងអូនមកកាតាមផ្លូវច្បាប់អ្នកណាពិបត្តិសមកំណត់អ្នកណាមិនអនុវត្តតាមគោលការណ៍ច្បាប់មន្ត្រីរបស់បងប្អូនចាត់ការចោះចាត់ការបងប្រគល់ឲ្យបងចាត់ការតាមវិធានការច្បាប់ដើម្បីពង្រឹងនីតិរដ្ឋតម្កល់ច្បាប់ជាធំពង្រឹងនីតិរដ្ឋ
អនុវត្តច្បាប់តម្កល់ច្បាប់ជាធំតែប៉ុណ្ណាឥឡូវមើលអ៊ំមានប្រសាសន៍ថាយ៉ាងម៉េចដែរអ៊ំបាទខ្ញុំសូមមួយអាយដមដល់សេរីតាមសចនជួយខ្ញុំបានពីព្រោះខ្ញុំមិនអាចនៅជាមួយគុំសំណាងទេខ្ញុំនិយាយពិតគុំសំណាងបានជួជួគេទៅសម្លាប់ខ្ញុំតែបាញ់ខ្ញុំនៅម៉ាក់ប្រាំងទៀតហើយពេលហ្នឹងជួអាខុំអាព្រំសកលហ្នឹងដឹកទៀតដឹកទាំងអូនខ្ញុំតិចទៀតអស់ទៀតខ្ញុំមិនគិតមិនស្មានដល់មនុស្សសាហាវដល់ប៉ុណ្្នឹងអាយដមពេលហ្នឹងខ្ញុំឈឺដល់ខ្ញុំឈួតខ្ញុំវិញវងអាយដមដល់តែពេលរត់អង្គការហ្នឹងគេយកខ្ញុំទៅមើលជាបាននៅញូហ្សេឡង់នោះសពថ្ងៃនេះខ្ញុំបានជាបានខ្ញុំដល់តែពេលខ្ញុំមើលអាចកសានឹងឃើញអាចដល់ដល់ស្រ័យខ្ញុំខ្ញុំសុកចិត្តខ្ញុំងល់គេសុំលុយគេមកខ្ញុំមកដល់ស្រ័យនឹងដីនឹងតែប៉ុណ្្នឹងអាចដល់ខ្ញុំសុំតែប៉ុណ្្នឹងហើយបើឲ្យខ្ញុំសះស្អាតអត់បានទេពីព្រោះវាសាហាវណាស់បើបាញ់ទាំងខ្ញុំទៅដុតទាំងទៀតខ្ញុំមើលកូនខ្ញុំឆេមើលអាចដល់មើលមើលថតខ្ញុំមិននិយាយអត់និយាយបើលើទេអាចដល់ហើយកូនខ្ញុំសុំថ្ងៃខ្ញុំដល់វាឆេអញ្ចឹងវាឈួតហ្មងវាអត់ដឹងអីខ្ញុំហៅហើយមកនេះដល់កូនមកថាអត់ហ៊ាននេះវាខ្លាចខែកពោតណាវាខ្លាចខែកពោតហ្មងខ្ញុំថាមានប្រាណខែកពោតដែរហើយខ្លាចអីទៀតតែអត់ទេប្រាណអីក៏វាខ្លាចដែរវាខ្លាចគេដុតទៀតអីនោះមើលដុតនឹងក្នុងឆ្នាំណាអ៊ំឆ្នាំឆ្នាំដែលថាវាដេញខ្ញុំចេញឆ្នាំឆ្នាំឆ្នាំដែលកៅវាមកពត់របងហ្នឹងអីដល់កៅកៅ3កៅ4ហ្នឹងអីដល់ហើយផ្ទះសំបានខ្ញុំអីនៅក្នុងរូងសំបីតែមនុស្សឲ្យតរេនរបស់ខ្ញុំជាង200ដើមតាំងពីតរេនសារមកអីវាឲ្យគេឈូសឆាយឲ្យវាជួមនុស្សនៅឈូសមកអីដល់វាថាវារតនាគៀមមិនចេះខ្វល់លុយទេចង់ដុតមនុស្សប្រហែលក្បាលណាខ្ញុំថាដូចសាហាវហួរអីដល់ខ្ញុំមិនដាច់អាយុខ្ញុំ80ជាងហើយខ្ញុំមិនដាច់ជួមនុស្សសាហាវដល់ហ្នឹងជាងពួយបូទៀតនៅក្នុងនេះមានការទទួលស្គាល់ពីមន្ត្រីដែនពីនេះទៀតតាពីមន្ត្រីដែនដីខេត្តទៀតតាំងពីឆ្នាំ2008ដីហ្នឹងនេះឯកសារទទួលស្គាល់ឆ្លើយតបទៅក្រសួងយុទ្ធភ័ពនេះឆ្លើយតបដីហ្នឹងថាដីហ្នឹងពិតជាដីរបស់លោកអ៊ំណាណាមានការបំភ្លឺអញ្ចឹងទៀតហើយដល់ពេលយើងជំនាញឯនាំគ្នាទៅធ្វើអញ្ចឹងហើយជាមួយនឹងអ្នកចង់បានធ្វើអញ្ចឹងកើតដែរហើយអ៊ំយ៉ងស៊ីថងគាត់មានឃុំគាត់បំភ្លឺទៀតដីហ្នឹងដីរបស់អ៊ំទៀតណាឥឡូវមើលឯង4អ្នកហ្នឹងគិតម៉េចវិញមើលបងសួរលោកពូខ្ញុំគាត់តែចង់សួរថាដីលោកតាខ្ញុំឈ្មោះទូចលេងហ្នឹងគាត់បានដំណើរពីរដ្ឋហើយដូចនៅក្នុងឯកសារដែលលោកពូគាត់ជំរាបមិញអញ្ចឹងគឺគាត់ធ្វើមកតាំងពី1988ហើយគាត់បានដំណើរពីរដ្ឋណាលោកពូដំណើរពីរដ្ឋចាបន្តិចទៀតបងអ៊ំស្រាវជ្រាវឃើញហើយណាបន្តិចទៀតស្រាវជ្រាវឃើញអញ្ចឹងឥឡូវយើងមានតែអនុវត្តតាមតែទីនឹងទេបងអ៊ំមេធាវីក្នុងរឿងនេះក្នុងនាមបងតំណាងឲ្យរដ្ឋបាលខេត្តបងយល់ថាយ៉ាងម៉េចមីក្រូចល័តមួយបងអូនយល់ថាយ៉ាងម៉េចមើលប្រាប់បងមើលបាទជាបឋមសូមគោរពដល់ឯកឧត្តមអាបាលលោកជំទាវតំណាងឲ្យអង្គភាពពុកលួយក៏ដូចជាឯកឧត្តមប្រធានសាខាដូចជាអង្គវិទ្យាទាំងមួយទីគ្រប់សម្រាប់យោបល់របស់មេធាវីតាក់ទងជាមួយនឹងបញ្ហានេះដោយសារតែពួកខ្ញុំអត់បានទទួលបានសចំណងនេះទេហើយក៏បានពិនិត្យសំណុំមូលទេតែខ្ញុំសូមផ្ដល់យោបល់ក្នុងនេះទូទៅក្នុងករណីដែលការកសាងបានមួយដែលមានលក្ខណៈមិនត្រឹមត្រូវឬក៏មានការខុបខិតនៅក្នុងកម្រិតណាមួយនៅក្នុងការទទួលបានសិទ្ធិលើកម្មសិទ្ធិអញ្ចឹងផ្អែកតាមបទបញ្ញត្តិច្បាប់ទោះបីជាបានកសាងហើយក៏ដោយក៏ត្រូវឆ្លៃជាកម្មវត្ថុនៃការមោកភាពដោយច្បាប់ដូចគ្នាផងដែរទៅទៅវិញបើយើងពិនិត្យមើលស្ថានភាពនេះយើងឃើញថារដ្ឋាភិបាលដែលមានសម្ដេចនាយករដ្ឋមន្ត្រីបានចេញសចនលើទីតាំងនេះអញ្ចឹងធម្មតាមុននឹងមានការសម្រេចចេញសចនប្រកាសណារដ្ឋរដ្ឋហើយបាទប្រកាសជាបានពិនិត្យមើលស្ថានភាពពាក់ព័ន្ធហើយអំពីរឿងនេះតាមរយៈការស្រាវជ្រាវឬលើអីផ្សេងៗហ្នឹងអញ្ចឹងបើសិនជាមានមូលដ្ឋានច្បាស់លាស់កំណត់ហើយគបបីអាជ្ញាធរពិនិត្យនិងអនុវត្តទៅតាមអ្វីដែលជាមូលដ្ឋាននៃការសម្រេចរបស់ប្រមុខរដ្ឋហើយបាទដូច្នេះនៃរួមមកវិញថាដើម្បីថាដឹងថាចំណាត់ការផ្លូវច្បាប់ទៅមុខ
ត្រូវគួរចំណាត់ការបែបណាក្រុមមេធាវីរដ្ឋបាលខេត្តត្រូវការពេលវេលាដើម្បីយកឯកសារពាក់ព័ន្ធទៅពិនិត្យមើលហើយទើបលើកយោបល់លើច្បាប់សម្រាប់ការនេះទាំងមូលបានប៉ុន្តែជារួមនៅក្នុងខ្លឹមសារដែលផ្ដល់យោបល់បឋមតាមតែការស្ដាប់អង្គហេតុអញ្ចឹងធម្មតាការចេញសោចំណងនីមួយៗគឺមានមូលដ្ឋានពិចារណាហើយមុននឹងចេញហ្នឹងគឺសួរអាជ្ញាធរពាក់ព័ន្ធអីអញ្ចឹងក៏បីតែអាជ្ញាធរនេះពេលនោះយកនៅប័ណ្ណបញ្ជារបស់ប្រមុខរដ្ឋាភិបាលយកមកពិចារណាអនុវត្តឲ្យបានត្រឹមត្រូវហើយការអនុវត្តផ្ទុយផ្សេងហ្នឹងដែលលើមូលដ្ឋានមិនត្រឹមត្រូវត្រូវតែទូខុសត្រូវចំពោះមុខច្បាប់បាទសូមអរគុណជាយោបល់ខ្ញុំគិតថាថ្ងៃនេះបើសិនជាអំដែលទទួលបានការផ្ដល់ឲ្យដោយច្បាប់ហើយចំពោះអ្នកដែលទទួលប័ណ្ណនេះក្រោយរយអំបាទខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាសម្របសម្រួលគ្នាខ្ញុំមិនចង់ធ្វើឲ្យលឹះនឹងទេបើកបេះដូងឲ្យទលាយទាំងអស់គ្នាខ្ញុំសូមឲ្យអំគិតថាអំបានឲ្យអ្នកទាំង4អ្នកនេះខ្ចីដីប្រើឲ្យជួយការពារដីអ្នក4អ្នកនេះបានដឹងបានលឹះឲ្យទទួលស្គាល់ដឹងលឹះទាំងអស់គ្នាថាដីនេះយើងមិនបានទិញពីម្ចាស់ដើមទេឥឡូវម្ចាស់ដើមគេមកតើយើងត្រូវគិតរបៀបម៉េចខ្ញុំចង់ឲ្យយកជំរិតនេះមុននឹងខ្ញុំគិតពីរឿងបញ្ហាច្បាប់ព្រោះកាលណាច្បាប់ខ្ញុំអនុវត្តទៅវាក្តៅវាមិនមែនតិចហើយរឿងនេះមិនមែនរឿងតូចទេរឿងនេះមិនមែនរឿងតូចខ្ញុំនឹងចាត់ការទាំងអស់ចាត់ការទាំងអស់ខ្ញុំជំរាបទៅត្រង់ខ្ញុំនឹងចាត់ការទាំងអស់អ្នកដែលនៅរស់ដែលមិនគោរពច្បាប់បំពានច្បាប់មិនគោរពចំណាថ្នាក់ទាំងអស់គឺខ្ញុំចាត់ការតាមផ្លឹកច្បាប់ទាំងអស់ទាំងអ្នកអនុវត្តទាំងអ្នកគុកគិតគឺខ្ញុំមិនមានការលើកលែងទេអានេះខ្ញុំនិយាយដល់ខ្លីប៉ុណ្ណឹងអញ្ចឹងហើយបានថ្ងៃនេះខ្ញុំយកវិធីការដ៏ពិសេសនេះដែលមានវត្តមានតំណាងដល់ពងពោះរបស់អាដាមទេលោកជឿមកដើម្បីឲ្យដឹងឮក្នុងការអនុវត្តច្បាប់តើអ្នកអនុវត្តច្បាប់នៅទីនេះអនុវត្តបានត្រឹមត្រូវទេបានធ្វើត្រឹមត្រូវទេជាមួយនឹងសកទុកប្រជាប្រដ្ឋនៅក្នុងតម្លៃច្បាប់ហ្នឹងខ្ញុំគិតថាអញ្ចឹងនេះជារឿងទី1តើលោកយាយលោកតាពុកបាយឯកភាពទេធ្វើឯកភាពផ្ទះដៃឲ្យខ្ញុំមួយតើឯង4នាក់បងប្អូន4នាក់តើបងនិយាយនេះឯងយកស្ដាប់ឲ្យគិតដែរឬក៏អត់បើពំនោះសោតបងនឹងឲ្យមេតាវីដាក់ពាក្យយោងសេចក្តីនេះឲ្យខាងស្ថាប័នច្បាប់លោកពិចារណាដើម្បីមុខភាពចោលហើយនឹងចេញបានថ្មីផ្អែកទៅតាមច្បាប់នៃតម្លៃច្បាប់ដែលបានកំណត់នឹងផ្ដល់ជូនទៅឲ្យអ្នកដែលទទួលបានពីច្បាប់បងនិយាយតែប៉ុណ្្នឹងហើយចំពោះអ្នកដែលមិនបានអនុវត្តតាមគោលការណ៍ច្បាប់ខាងអង្គភាពលោកនៅមុខការតាមការងារនេះតែប៉ុណ្្នឹងប៉ុណ្្នឹងទេសូមកាត់ប្រសាលោកគ្រូថាចុះដូចលោកតាខ្ញុំគាត់អាយុច្រើនជាងលោកអ៊ំទៅទៀតអញ្ចឹងគាត់កាន់កាប់នៅលើដីហ្នឹងហើយបើមិនជាគាត់ជាម្ចាស់ដីឧទាហរណ៍លោកគ្រូហើយគាត់មកទៀមទីហើយដែលពួកខ្ញុំពួកគាត់ដូចថាគាត់ពីមុនមកគាត់កាន់កាប់យូរហើយអញ្ចឹងមកគាត់យកទៅវិញទាំងអស់ធ្វើថាយុតិធម៌ចំពោះគាត់ដែរដែលអាយុច្រើនជាងលោកអ៊ំទៀតដែលកាន់កាប់លើដីហ្នឹងលោកគ្រូការងារអាយុអូពូគាត់បានគិតទេពូគិតពីតម្លៃច្បាប់តើច្បាប់កំណត់ឲ្យយ៉ាងណាតោះនេះប៉ុន្តែខណៈនេះកំពុងកំពុងតែគិតថាតើពូឯងបានប្រើប្រាស់ដីនេះការពារដីនេះតើគាត់បីត្រូវឯងទទួលបានប៉ុណ្ណាហើយអ៊ំដែរម្ចាស់ទទួលពីច្បាប់តើគូឲ្យគាត់ប៉ុណ្ណានេះជាយន្តការគ្រួសារដែលពូចង់គិតតែបើពួកប្អូនមិនត្រូវការអញ្ចឹងទេនឹងពូអនុវត្តច្បាប់បាទអញ្ចឹងបានថ្ងៃនេះពូហៅផ្នែកទាំងអស់មកគ្រប់ហើយបើពូអនុវត្តច្បាប់មិនរួចទេមិនរួចទេអ្នកដែលយកចំណាយកមកហើយការសម្រេចដោយច្បាប់ហើយមិនអនុវត្តគឺនៅរស់ពូស្រង់ឈ្មោះរួចហើយនៅរស់បាទអញ្ចឹងអង្គភាពមានសិទ្ធិក្នុងការហៅហើយទៅអត់ឲ្យរួចទេចំណាចា2008ឯងចេញបាន2017ឯងមានដឹងទេថា2008កំណត់ដោយច្បាប់ឲ្យទៅអ្នកណាហើយឯងបែរជាចេញបាន់ទៅឲ្យមនុស្សខុសពីការអនុញ្ញាតពីឲ្យពីច្បាប់តើឯងគិតយ៉ាងម៉េចអ្នកណាមកខុបខិតជាមួយឯងអានឹងរឿងមានកន្លែងហ្នឹងអញ្ចឹងហើយបានពូសុំឲ្យអ៊ំមកគាត់មានចិត្តទលាយអ្វីត្បិតតែអ៊ំមានគោលការណ៍ពីច្បាប់អញ្ចឹងក៏ពិតមែនសូមឲ្យអ៊ំគិតថាដីហ្នឹងអ៊ំមិនបានប្រើប្រាស់អ៊ំមិនបាននៅទេណាឥឡូវឲ្យគេនៅឲ្យគេជួយមើលតើចំណាយត្រូវឲ្យគេប្រមាណហើយពួកឯងបានមើលនៅហ្នឹងតើម្ចាស់ពិតប្រកបយើងដឹងហើយលឺហើយតាមច្បាប់នេះតើយើងត្រូវធ្វើយ៉ាងម៉េចអាហ្នឹងចង់និយាយអញ្ចឹងចង់និយាយអញ្ចឹងម៉េចអាដាមលោកជំទាវ
ម៉េចដែរគេចិត្តឯកភាពតាមហ្នឹងអាយដល់ទៀតអានេះខ្ញុំអញ្ចឹងខ្ញុំដោះអញ្ចឹងជាលក្ខណៈគ្រួសារផងជាច្បាប់ផងហើយបើថារឹងរូសចង់បានមួយហៀងមួយហៀងបងធ្វើបានតាចាប់ចែកឥឡូវហ្នឹងដូចអាណាមួយនោះប្រិតមេដាយឲ្យគេឬក៏មិនប្រិតដឹងអាហ្នឹងប្រឹកបាញ់ហ៎ប្រហែលជាប្រិតមែនទេទៅធីអើប្រិតមែនទេដឹងទៅឲ្យកូននេះមានទៀតខាងស្នងការទៅមើលទៅធ្វើលបាយការមួយមកទៅឲ្យច្បាយក្រុងប្រាប់ថាមេដាយហ្នឹងពិតប្រកបហើយឯងទៅទាមិនពីកូនតែគេប្រដឹងពីបញ្ហាបាត់លោបកិច្ចសន្យាឡោះមិនអានឹងរឿងនៅកន្លែងហ្នឹងតាតែណាបារ៉ាបានកុកចូលឯងតែបងនិយាយដើមហ្នឹងអង្គុយមកអើយនិយាយចំឬគេនៅឯងប្រយ័ត្នឯងតែប្រិតវាដៃហើយឯងទាវិគេអើបងមិនដឹងទេឯងតែប្រិតឲ្យវាតោះសុំវាបានណាហើយបើអត់ប្រិតបងយកឲ្យវិញតោះណាបើអត់ឲ្យតោះអត់ប្រិតហើយបើប្រិតហើយទៅឲ្យគេនេះអត់ទេបងមិននិយាយចឹងនិយាយពីបងច្បាស់ណាបងមិនឯងចង់លឿអត់ទេណានិយាយមកបងស្ដាប់រឿងអីមកនិយាយមកសម្រាប់សួរអ៊ំនិយាយចឹងចំពោះរបស់នេះអ៊ំគាត់សែនបុណ្យរនេះនិយាយរួមតាំងពីខ្ញុំប៉ាខ្ញុំនេះមកខ្ញុំអត់ដែរស្គាល់គាត់ទេអញ្ចឹងខ្ញុំចង់ឲ្យមេភូមិគាត់ឡើងនិយាយពីការកាន់កាប់របស់គាត់ហ្នឹងណាអ៊ំអញ្ចេះអ៊ំប្រាប់ឯងណានេះអ៊ំយ៉យស៊ីថងនេះគឺម្ចាស់ដើមនៃការគ្រប់គ្រងដីនឹងដំបងនេះគាត់បានសរសេរហើយណាក្មួយយកទៅមើលក៏បានឆ្នាំ2007ចាអ៊ំប៉ុន្តែខ្ញុំចង់ប៉ុន្តែអ៊ំគាត់តែគិតទេក្រោយពីបានមានបញ្ហានេះគាត់អត់បានចូលទៅលើដីនឹងទេដោយសារគាត់ខ្លាចហើយអាការខ្លាចនេះអ៊ំដឹងថាអ្នកណាទៅបលាយគាត់អ៊ំដឹងអញ្ចឹងគាត់ប្រកាសជាអត់មានវត្តមាននៅទេអញ្ចឹងមេភូមិក៏ប្រហែលជាមិនស្គាល់ដែរមេភូមិធ្វើមិនស្គាល់បើបលាយគាត់ក៏រត់រហូតប៉ុន្តែច្បាប់បានកំណត់ឲ្យគាត់តាំងពីឆ្នាំ2008ដោយសារគាត់ចូលមកដីនេះអ្នកមុខអ្នកការនៅពេលនោះមិនបានយកសំណាញ់ចំណាដល់ខ្ពង់ពោះនឹងច្បាប់នេះយកទៅអនុវត្តអញ្ចឹងហើយបានថាញ់នេះណាអ៊ំត្រូវយកគោលការណ៍ច្បាប់ដែលបានកំណត់អ្នកណាជាម្ចាស់ពិតប្រកាសនេះយកមកប្រាប់ពួកឯងឲ្យដឹងថាអ្នកណាជាម្ចាស់ពិតប្រកាសដែលពួកឯងកំពុងតែនៅលើដីនឹងអានេះមិនចេះចាហ្នឹងខ្ញុំស្គាល់ទទួលស្គាល់ចំណាររបស់សម្ដេចប៉ុន្តែករណីដែលប្លង់ប្រព័ន្ធដែលសម្ដេចគាត់ប្រកាសឲ្យតាមខេត្តដែលធ្វើជាលក្ខណៈប្រព័ន្ធពេលធ្វើលក្ខណៈជាប្រព័ន្ធហើយគេប្រកាសក្នុងរយៈពេលមួយខែហេតុអ្វីបានជាអ៊ំគាត់មិនត្រឡប់មកតវ៉ាករណីដែលគេធ្វើប្លង់ប្រព័ន្ធហ្នឹងអញ្ចឹងហ៎ចាមិនមកតវ៉ារហូតដល់គេធ្វើបានកើតចាហ្នឹងហើយបើសិនជាគាត់មកពេលហ្នឹងអញ្ចឹងរឿងហ្នឹងក៏វាមិនអាចតមកដល់លោកអ៊ំដែររឿងនេះអ៊ំប្រាប់ឯងណាដោយសារតែអ្នកអនុវត្តច្បាប់ពេលហ្នឹងមិនយកច្បាប់នេះទៅអនុវត្តគាត់បានយកច្បាប់នេះមកតម្កល់នៅទុករដ្ឋបាលខេត្តរួចទៅហើយប៉ុន្តែអ្នកអនុវត្តច្បាប់មិនព្រមយកច្បាប់នេះផ្សព្វផ្សាយបើយកលិខិតនេះទៅផ្សព្វផ្សាយការចេញបានរបស់ក្មួយក៏មិនត្រូវចេញបានដែរអ៊ំដឹងថាការដឹងឮលើដីនេះជាលក្ខណៈប្រព័ន្ធកន្លងមកមិនមែនជាបកគលទេអ៊ំស្គាល់ច្បាស់ពីបញ្ហាដឹកនាំនៅយន្តការរដ្ឋបាលខេត្តនេះពីមុនមកអ៊ំដឹងច្បាស់ដឹងច្បាស់ណាស់ដឹងច្បាស់អាហ្នឹងអញ្ចឹងចាអ៊ំដឹងច្បាស់មែនប៉ុន្តែគាត់សម័យខ្លួនក៏គាត់ត្រូវដឹងដែរនៅក្នុងខែកម្ពុជាគេត្រូវប្រកាសឲ្យលក្ខណៈប្លង់ប្រព័ន្ធអញ្ចឹងគាត់មានសិទ្ធិបន្តវ៉ាករណីដែលគេបិទកັບឯកសាររបស់គាត់អញ្ចឹងគាត់នៅមានសំណៅដៅរបស់គាត់អញ្ចឹងគាត់មានសិទ្ធិបន្តវ៉ាបានខ្ញុំសូមយោបល់នេះអីដល់បើសិនជាខ្ញុំគាត់ដឹងថាពេលដែលចេញមកឲ្យមកវ៉ាមូលហេតុដែលតវ៉ាមិនបើឯកសារបើប្លង់ខ្ញុំចេញតាំងពីកាល3នឹងហ្មងហើយដល់ឲ្យគេតវ៉ាមិនទីអីដល់គេទទួលស្គាល់សពថ្ងៃក៏គេនៅទទួលស្គាល់អាប្លង់រឹងរបស់ខ្ញុំដែរអីដល់ហើយឲ្យខ្ញុំមកតវ៉ាមិនបើខ្ញុំមិនមែនលួចផងបើចោលមកលួចបោកខ្ញុំហីឲ្យខ្ញុំទៅចោលចាមិនអីដល់ខ្ញុំដឹងយល់បាទខ្ញុំដែរខ្ញុំចំណាស់ហ្នឹងខ្ញុំឲ្យយល់ខ្ញុំក៏មិនចាចង់បានតវ៉ាខ្ញុំឃើញឯកឧត្តមដែលថាដោះស្រាយគឺថាយុត្តិធម៌ពេកបាទខ្ញុំមកបើតាមអាយុបោកខ្ញុំមិនដឹងយ៉ាងស្អីខាន់ស្អីខ្ញុំទៅបាត់ហើយឯកឧត្តមដីនោះខ្ញុំមិនចង់បានបានទេសពថ្ងៃមានតែដីទៀនទៀនខ្ញុំហីឯកឧត្តមប៉ណ្ណាខ្ញុំឈឺចាក់ពេកឯកឧត្តមបាញ់ខ្ញុំផងនេះខ្ញុំផងចង់សម្លាប់កូនខ្ញុំផងអាងតែមានលុយអាងក៏ទៅរដ្ឋនាគារវាថាលុយប្រមាណយកដុតក៏បានដែរអៃដមគិតពិចារណាមើលបើសិនជាក្រៅពីខ្ញុំអ្នកផ្សេងនឹងឈឺចាប់យ៉ាងណាដល់អៃដមខ្ញុំឈឺចាប់ដល់ខ្ញុំឈួតដល់អៃដមខ្ញុំវិញវាន់ខ្ញុំអត់ស្គាល់ម៉ែអត់ស្គាល់អូអត់ស្គាល់ខ្ញុំដឹងរហូតដល់ថ្ងៃ
ទៅដកអញ្ចឹងខ្ញុំនៅជួយអញ្ចឹងខ្ញុំវេទនីណាឲ្យដល់មួយជួនកាលខ្ញុំអត់ឆ្លៀតអស់ផងនិយាយស្មាតទៅដល់តែពេលរត់ខាងញូហ្សេឡង់គេកូនមួយខ្ញុំនឹងអាណិតទៅបានឲ្យទៅច្បាប់មកមកយកខ្ញុំទៅជាបាននោះទៅដល់គេទៀបមើលគូក្បាលទៀបអី6ឆ្នាំអាចដល់6 7ឆ្នាំបានខ្ញុំបានជួយតែសប្តាហ៍នេះហើយប្រាក់ជួយដល់ស្រ័យយ៉ាងម៉េចខ្ញុំគោរពតាមទាំងអស់បានអ៊ំឯងបានឮទេចាបានឮតាអ៊ំប៉ុន្តែអាហ្នឹងគាត់និយាយខ្ញុំក៏អត់ដឹងច្បាស់ដែរស្រ័យតែគាត់និយាយទេចាហើយខ្ញុំនៅក្មេងខ្ញុំអត់ដឹងទេហើយខ្ញុំក៏មានសាកសួរដែលអ្នកដែលនៅភូមិហ្នឹងដែរដែលគាត់ដឹងឮថាតើគាត់ស្គាល់អ៊ំឈ្មោះ44រិទ្ធហ្នឹងអត់គាត់ក៏អញ្ជើញមកដែរចាមានសាកសួរទៀតចាចុះមានសាកសួរដឹងថាដីហ្នឹងរដ្ឋាភិបាលមានសោចំណោឲ្យទៅអ៊ំប្រុសទេអាហ្នឹងខ្ញុំអត់ដឹងទេព្រោះអីក្រាក់តងជាមួយប៉ាខ្ញុំមិនដឹងខ្ញុំដឹងតែដី2017ហ្នឹងចេញមកប្រាប់ណាអ្វីដែលជាទង្វើទាំងអស់មិនមែនបងប្អូនទេជាដីរបស់ប៉ាក្មួយតោះណាប៉ាក្មួយជាអ្នកធ្វើអញ្ចឹងហើយបានអ៊ំបើកមុខកញ្ចក់អ្នកខ្លះណាអ៊ំលើគេនិយាយពាក្យហ្នឹងអ៊ំចែងតែយើងមកគិតគេថាអត់ទេប្រឹងហ្មងធ្វើឲ្យឯងមិនក្រោយយកមកទុកឲ្យកូនប៉ុន្តែទង្វើទាំងអស់នោះសិតតែជាទង្វើអយុត្តិធម៌លុយដែលបានមករំទុកឲ្យកូនសិតតែខ្ទុះហើយនឹងឈាមអញ្ចឹងណាខ្ញុំប្រាប់ថាខ្ញុំប្រាប់វិញខ្ញុំថាឯងនិយាយចឹងខុសហើយបើសិនជារបស់ដែលឯងបានមកទៅដល់ប៉ុនមកដល់ប៉ុនកូនឯងប្រកាសជាទទួលកសោជាប៉ុនយកទៅទុកនោះពិតជាពូជក្របមែនយកទៅដោះដាល់កើតតែបើទាំងមើលរបស់ឯងដែលយកមកបាននោះសិតតែខ្ទុះហើយឈាមនឹងអំពើឈឺចាប់ទៅលើអ្នកដតីទៅប្លន់ទៅយករបស់គេយកទៅទុកឲ្យកូនឯងរបស់ទាំងអស់នោះនឹងកូនឯងទទួលហើយយកពោតទៅទុកគឺបានពោតយកខ្ទុះទៅទុកវាបានពុះខ្ទុះយកឈាមទៅទុកវាបានឈាមមិនមែនយកខ្ទុះនឹងឈាមយកទៅទុកឲ្យខ្លាំងជាមាសជាប្រាក់នោះទេលុយជាកដាស់ប៉ុន្តែអត្តន័យនឹងខ្លឹមសារនៅក្នុងលុយនោះជាស្អីជាខ្ទុះជាឈាមឬក៏ជាអំពើកាចសាហាវក្មួយយកទៅគិតណាអញ្ចឹងថ្ងៃនេះប៉ាឯងអត់បានមកព្រោះប៉ាឯងអ៊ំដឹងថាឈឺនៅអាមេរិកក្រោកមិនរួចផងទាំងលោកម្ដាយអញ្ចឹងហើយបានក្មួយមកឥឡូវក្មួយសារស័ព្ទស្ដាប់ពីម្ចាស់ដែលគេបានធ្វើទាំងមើលដែលប៉ាក្មួយបានធ្វើមកលើអ៊ំប្រុសហើយនឹងអ៊ំប្រុសបានទទួលអញ្ចឹងក្មួយត្រូវដឹងអញ្ចឹងហើយអ្វីដែលភាពផលដែលក្មួយទទួលបាននេះតើប៉ាឯងយកពីអ៊ំប្រុសនេះតាមរយៈអីគាត់ឲ្យឬក៏គាត់យកឬក៏របៀបម៉េចក្មួយដឹងវាយតម្លៃខ្លួនឯងបានហើយតើក្មួយគាត់បីត្រូវយករបស់នឹងទៅទុកនឹងខ្លួនដែរឬក៏អត់ដូចអ៊ំបញ្ជាក់ខាងលើចឹងបើយើងយកជាខ្ទុះយកទៅទុកមេរោគនឹងទទួលបានហើយមិនមែនយកខ្ទុះទៅទុកខ្លាចជាពោតជាសដែកសម្រាប់ទទួលទាននោះទេជាពូជក្របនោះទេចឹងបានឯងយកទៅគិតណាសម្ដេចនេះអ្នកទាំងអស់គ្នាដែលនៅលើដីនឹងទាំងអស់ដែលអ៊ំគាត់ទៀមទារហូតដល់ឈួតរហូតដល់អារម្មណ៍មិនល្អរហូតមកទល់ថ្ងៃនេះគាត់ទៀមទាជារៀងរហូតមកនេះយកទៅពិចារណាទាំងអស់គ្នាទៅតើយើងបានទិញនៅលើដីម្ចាស់ពិតប្រកបដែរឬក៏អត់បាទអ៊ំប្រាប់ណាដីអ្នកណាអ្នកនឹងយកអ៊ំនឹងស៊ូរហូតដីអ្នកណាគឺឲ្យអ្នកនឹងបើនិយាយមិនស្រស់ស្រួលគ្នាមានការរំលោភបំពានគ្នាអ៊ំយកច្បាប់មកប្រើតែបើអាចយកបេះដូងដាក់ចូលគ្នាឲ្យធ្វើការដោះស្រាយអ៊ំនឹងចាំស្ដាប់ថាតើបេះដូងឯងធ្វើការដោះស្រាយនេះវាមានតម្លៃឲ្យគ្នាទៅវិញទៅមកពិតប្រកបដែរឬក៏អត់សំខាន់ណាបងអ៊ំឲ្យឯងគិតបន្តិចគិតតែអ៊ំនិយាយនឹងរបៀបម៉េចអ៊ំដាក់យន្តការទី1ឲ្យអ៊ំប្រុសគិតថាដីនេះគាត់បានជួលឬក៏ឲ្យគេនៅជួយមើលរយៈពេលកន្លងមកនេះតើអ៊ំត្រូវគិតរបៀបម៉េចចំពោះអ្នកដែលនៅជួយមើលជួយថែដីនេះឲ្យអ៊ំចំពោះអ្នកដែលមាននៅលើដីនេះរងថ្ងៃនេះដឹងពីថាម្ចាស់ពិតប្រកបហើយយើងក៏ទទួលស្គាល់ថាយើងនៅលើដីនេះគឺមិនមែនយើងបានទិញពីម្ចាស់ពិតប្រកបទេម្ចាស់ពិតប្រកបដែលយើងកំពុងនឹងលើនេះតែយើងបានថែទាំការពារដីនេះកន្លងមកតើយើងត្រូវចង់បានរបៀបម៉េចអ៊ំចង់បានយន្តការនេះអ៊ំអត់ចង់បានយន្តការដែលអ៊ំប្រើប្រាស់នៅយន្តការទី2ទេបើយន្តការទី1នេះដោះមិនចប់ខ្ញុំនឹងប្រើយន្តការទី2តែវាក្តៅគិតសិនអីនោះអ្នកខាងក្រោយរឿងអីណែអត់តន់ចូលដល់រឿងឯងអង្គុយសិនម៉េចសបនអូនត្រីគុណមកកូនមកសំណាងមានច្បាស់មិនម៉េចមកអ៊ំសម្រាប់ចាអ៊ំខ្ញុំសូមឲ្យ
ធ្វើតាមច្បាប់និងធ្វើការស៊ើបអង្កេតអ៊ំបាទចាបងបងស៊ើបនៅរឿងច្រើនទៀតមិនមែនតែរឿងនោះមួយអត់អីទេចឹងបានតោះអឺអញ្ចឹងចោះអញ្ចឹងបងសម្រាប់ហើយណាអឺលោកមេធាវីមេធាវីខេតយកឯកសារដែលមានការពាក់ព័ន្ធឲ្យប្រឹងទៅតុលាការមុខភាពបាននឹងចោលណាប្រឹងទៅតុលាការដើម្បីមុខភាពបានដែលមាននៅក្នុងនឹងទាំងអស់ដោយផ្អែកទៅលើយន្តការច្បាប់ចាំឲ្យនេះឲ្យខាងលេខាធិការឋានផ្ដល់ឯកសារទាំងអស់ឲ្យបងណានឹងហើយរួចហើយបងធ្វើតាមតេតិទៅត្រូវមុខភាពបានចាស់របៀបម៉េចឲ្យឯកសារកសាងបានរបៀបម៉េចមានតម្លៃរបៀបម៉េចកន្លងមកខុសរបៀបម៉េចទី1ណាហ្នឹងហើយមុខភាពចោលឲ្យបញ្ជាត្រង់មកអឺមន្ត្រីដែនដីភូមិបាលដើម្បីរៀបចំបានថ្មីទៅឲ្យម្ចាស់ពិតប្រកបដែលទទួលស្គាល់ដោយច្បាប់ទី1ណាហើយចំពោះបញ្ហាផ្សេងទៀតគឺអានឹងលោកជំទាវប្អូនតំណាងអាដាមទេបាទដឹងហើយឯកសារដែលបងប្រគល់ឲ្យនេះតើអ្នកណាខ្លះមិនអនុវត្តតាមចំណាដល់ពងពោះរបស់សម្ដេចដែលចេញបានបំពេញនៅច្បាប់ទៅឲ្យបុគ្គលដែលមិនគ្រប់គ្រាន់តាមតម្លៃច្បាប់អ្នកដែលគប់ខិតនិងអ្នកដែលចេញបានអូនមកកាចោះបាទតើប៉ះអ្នកណាដែលមានការពាក់ព័ន្ធប្រុងចាំទទួលទៅចឹងខ្ញុំសូមជម្រាបលោកពូចិត្តដូចដីលោកតាខ្ញុំគាត់អាយុច្រើនហើយគាត់កាន់កាប់យូរហើយអានេះគេថាតែពេលនោះគេមានទៅដល់ហ្នឹងឯកសារហ្នឹងទៅដល់ស្ថាប័នច្បាប់គេវិភាគឯងគេបណ្ឌិតពិចារណាថារបៀបម៉េចចាអាយុច្រើនមែនទទួលបានដីមែនតើដីហ្នឹងបានប្រភពពីណាអានេះគេមើលនេះបងមើលឯកសារហ្នឹងអស់ហើយតើធ្វើចាំចោះតែបើសិនជាពួកឯងមិនមានការលោភលន់ទេបងជឿច្បាស់ណាចរិតពួកឯងឲ្យបងអនុវត្តច្បាប់នេះគឺឯងបញ្ជាក់ពីពួកឯងមានចរិតលោភលន់បើឯងមិនលោភលន់ឯងទទួលស្គាល់នឹងការពិតគឺប្រកាសជាមានការដោះស្រាយសមតិនគ្នាទៅវិញទៅមកចាលោកពូគាត់ណាក្មួយចង់សួរលោកពូថាដូចដីហ្នឹងយើងកាន់កាប់មក20 30ឆ្នាំមកហើយយើងគាត់អត់ដែរបានបន្តបានបើសម្រាប់លោកតាខ្ញុំណាលោកពូគឺគាត់ទៅធ្វើដីតែចិត្តមហាតាហ្នឹងគឺអត់មានបញ្ហាអីទេអត់អីទេអានឹងចាំឲ្យច្បាប់គេជាអ្នកបើកាងគេចោះច្បាប់គេគេឃើញថាអ្នកណាជាម្ចាស់ពិតប្រកបដីនៅលើលោកកៃនេះតែកន្លែងណាក៏មានម្ចាស់ដែរតើម្ចាស់ណាដែលជាម្ចាស់ពិតប្រកបដែលត្រូវទៅលើតាមផ្លូវច្បាប់កំណត់ដោយច្បាប់តោះនេះបងដាក់យន្តការមិញល្អពួកឯងបើកបេះដូងឲ្យទលាយនិយាយគ្នាណាតម្លៃច្បាប់អ៊ំគាត់ជាម្ចាស់ដីគាត់ត្រូវរបៀបម៉េចយើងបានប្រើប្រាស់ដីនឹងរបៀបម៉េចឥឡូវពេលនេះមានបញ្ហាអញ្ចឹងគួរចែករំលែកគ្នារបៀបម៉េចបងចាំស្ដាប់តើតែបើឯងរឹងរូសគឺបងអនុវត្តច្បាប់កុំទទួលបងអ្នកណាបានគឺបានអ្នកណាអត់គឺអត់អាហ្នឹងនិយាយឲ្យច្បាស់ពេលនេះមិនមែនយន្តការឈ្នះឈ្នះទេគឺឈ្នះនឹងចាញ់ឈ្នះនឹងចាញ់តែបើយន្តការឈ្នះឈ្នះត្រូវមានការសន្តោសមានការយោគយល់គ្នាទៅវិញទៅមកឲ្យស្គាល់ឲ្យដឹងឲ្យឮពីតម្លៃពិតហើយយើងយកមកគិតទាំងអស់គ្នាអានោះបានជារឿងល្អតែបើចង់ឈ្នះហើយនឹងចាញ់ចង់ដឹងពិតប្រកបគឺបងអាចធ្វើបានពូអាចធ្វើបានចាំឲ្យក្មួយអត់ចង់ឈ្នះចាញ់ឯងលពូធម្មតាគាត់ឲ្យលោកតាខ្ញុំក៏គាត់អាចដឹងដែរគាត់ដឹងតែដីហ្នឹងមានបានដីរបស់គាត់តែឥឡូវដឹងចឹងចោះប៉ុន្តែគាត់ដឹងចឹងក្មួយក៏ដឹងចឹងប៉ុន្តែចាំដល់ពេលច្បាប់គេជាអ្នកកំណត់ច្បាប់គេសម្រេចនេះច្បាប់ប្រាញ់អញ្ចឹងតិចទៀតនឹងហៅជំនាញទាំងអស់ភូមិបាលប្រុងជើងអ្នកដែលមិនតន់រកអ្នកដែលមិនតន់ស្លាប់ធ្វើការចំណាដែលកំណត់ដោយច្បាប់មិនអនុវត្តមិនគោរពតាមគោលការណ៍ច្បាប់ហើយនាំគ្នាបំពានអានឹងថ្ងៃហ្នឹងពេលដាំមិនដឹងថាផ្លែរបៀបម៉េចទេតែថ្ងៃហ្នឹងទទួលបានថាផ្លែរបៀបម៉េចផលរបៀបម៉េចអានឹងរឿងអញ្ចឹងចាំបានហាមហាមទៀតលោកតាខ្ញុំហ្នឹងគាត់ខំប្រឹងធ្វើយូរហើយដល់ពេលដូចលោកអ៊ំគាត់ជាម្ចាស់ដីដូចខ្ញុំនិយាយពីមុនអញ្ចឹងណាលោកពូដល់ពេលបាន20 30ឆ្នាំក្រោយគាត់ធ្វើហើយសុខមានសន្តិសុខហើយគាត់មកប្រកាសថាជារបស់គាត់មិនមែនទេក្មួយត្រូវមើលគាត់មិនមែនប្រកាសជារបស់គាត់ទេច្បាប់បានកំណត់ឲ្យគាត់គាត់តវ៉ាយូរមកហើយប៉ុន្តែអ្នកអនុវត្តច្បាប់មិនព្រមផ្ដល់ឲ្យគាត់នេះក្មួយឃើញចាហ្នឹងខ្ញុំអត់ដឹងទេលោកពូក្មួយមិនដឹងទេរឿងហ្នឹងចាំដល់ពេលគេអនុវត្តច្បាប់ទៅពេលហ្នឹងក្មួយនឹងទទួលបានដែរថាក្មួយទទួលបានរបៀបម៉េចតោះនេះប៉ុន្តែពូដូចវិជ្ជាទៀតពូមិនចង់អនុវត្តច្បាប់ទេវាក្តៅពូចង់ឲ្យពូឯងបើកបេះដូងឲ្យទលាយទាំងអស់គ្នាឥឡូវក្មួយសួរលោកពូចេះវិញខ្ញុំសម្រាប់ចិត្តលោកពូលោកពូគិតថាឲ្យយោបល់មកពូក្មួយអត់ដឹងទេថាមកដល់ចំណុចនេះយើងគិតក៏អត់យល់ដែរពូឆ្ងល់ទាំងអស់គ្នាថាចុះមិនដឹងសុកសុកស្រាប់តែលោកអ៊ំគាត់មកប៉ឹងថានេះជាដីរបស់គាត់និយាយចង់ខ្ញាក់ផ្អើលទាំងអស់គ្នាលោកពូអត់ដឹងសោះក្មួយការងារនេះពូដឹងថាឯងមិនដឹងមែនចាប៉ុន្តែអ្នកអនុវត្តច្បាប់គេដឹងប៉ុន្តែគេមិនធ្វើត
តោះនេះក្មួយចាំហ្វូតូឯកសារនឹងយកទៅមើលក៏បានដែរអ៊ំអើយចាហ្នឹងឯងលោកពូក្មួយចង់ឲ្យលោកតាខ្ញុំគាត់មើលយកទៅចាំហ្វូតូយកទៅឲ្យលោកតាមើលទៅណាហើយជាពិសេសក្មួយស្រីសួរទៅឪពុកឯងមកគុំសំណាងតើសកម្មភាពនឹងទៅមើលលើដីនេះតើគាត់បានធ្វើអីខ្លះតើគាត់នៅមានជីវិតគាត់អាចប្រាប់បានចាណាចាចាំខ្ញុំទៅសួរនាំគាត់ឲ្យច្បាស់ហើយនឹងខ្ញុំសង្ឃឹមថាលោកអ៊ំនឹងដោះស្រាយឲ្យមានដំណាភាពច្បាស់លាស់ត្រូវហើយចាដំណាភាពគាត់ជិះយន្តហោះមកកើតទេដល់ខ្ញុំសួរគាត់សិនលោកអ៊ំគាត់ជិះយន្តហោះមកបងនឹងឲ្យក្មួយខាង ACU ហៅសួរមុនចាចាំចាំមើលខ្ញុំជួបគាត់មិនខ្មិចចាំខ្ញុំតាក់តងទៅលោកអ៊ំវិញហ្នឹងហើយប្រាប់គាត់ផងចាថាអ៊ំក៏នឹកគាត់ដែរព្រោះលើកឈ្មោះគាត់យូរហើយតែមិនដែរបានជួបចាអ៊ំចាចុះគាត់ណាចាឥឡូវរឿងវានៅកន្លែងហ្នឹងជំរើសទី1ទទួលយកប្រាប់ណាសវនលេងណាហើយនឹងក្មួយស្រីអាចប្រាប់ឥឡូវអ៊ំខ្ញុំមិនដឹងពីមុនមកថាដីហ្នឹងអ៊ំទទួលស្គាល់សិទ្ធិពីរដ្ឋខ្ញុំនៅយូរហើយខ្ញុំចង់បានប៉ណ្ណេះឥឡូវអ៊ំខ្ញុំត្រូវអ៊ំយកប៉ណ្ណេះបានហើយអាហ្នឹងអ៊ំចង់បានអញ្ចឹងព្រោះយើងដឹងលឺហើយថារបស់អ្នកណាចាំបើសម្រាប់ចិត្តខ្ញុំខ្ញុំចង់សួរលោកពូថាលោកពូជួយឲ្យយោបល់មើលតើក្នុងរឿងហ្នឹងយើងគួរតែទទួលយកប៉ុន្មានដែលសមរម្យទាំងអស់គ្នាហើយតើពួកខ្ញុំទទួលយកបានប្រអត់បានចាខ្ញុំចង់តែឥឡូវចម្លើយខ្មួយប៉ណ្ណឹងចុះចម្លើយរបស់តំណាងឲ្យបងសំណាងតើចម្លើយខ្មួយចង់បានដូចខ្មួយស្រីដែរឬក៏អត់ពូធម្មតាលោកពូឧទាហរណ៍ដូចជាក្មេងអញ្ចឹងគេຕົកចោលយើងយកមកពូយល់ដល់ពេល20 30ឆ្នាំក្រោយធំហើយគេមកប្រកាសថាអូអាហ្នឹងជាឪពុកជាម្ដាយអាហ្នឹងគេមើល DNA មើល DNA ដឹងភ្លាមហ្នឹងចាហើយចឹងមើលអារឿងអីអារឿងដីក៏អញ្ចឹងដែរចាលោកពូដល់ពេលក្មេងហ្នឹងគាត់ខំប្រឹងចង់ជាកូនរបស់គាត់គាត់ឆ្លាញ់របស់គាត់ហើយអញ្ចឹងអាហ្នឹងមើល DNA ហើយគេសួរថាចាំអស់ប្រមាណលើកូនរបស់គេមើលគិតថ្លៃវាយកប្រមាណអាហ្នឹងដូចដូចដីហ្នឹងអញ្ចឹងពីមុនមិនដឹងម្ចាស់លើស្គាល់ម្ចាស់លើថែឲ្យយូរហើយគិតឲ្យប្រមាណអាហ្នឹងវាអញ្ចឹងអាហ្នឹងនិយាយស្រួលស្ដាប់អញ្ចឹងចាលោកក្មួយចង់សួរបែបហ្នឹងអាឥឡូវអ៊ំឆ្លើយអញ្ចឹងឥឡូវ3នាក់ទៀតឆ្លើយយ៉ាងម៉េចអើមើលឆ្លើយយ៉ាងម៉េចបងអឺមករយៈមកខ្ញុំអត់ដឹងថាដីហ្នឹងជារបស់ដែលខ្ញុំសែមពុនរិទ្ធទេប៉ុន្តែខ្ញុំចុះឡើងចុះឡើងនៅភ្នំកកេះហ្នឹងខ្ញុំឃើញតសែនហ្នឹងគាត់ធ្វើជាការដល់ហ្នឹងគឺគាត់ធ្វើ10 20ឆ្នាំមកហើយហើយពេលគាត់ស្លាប់ទៅក៏ប្រពន្ធគាត់កូនគាត់ក៏ធ្វើបន្តដែរហើយដីនេះខ្ញុំអត់ដឹងថាបោះពូសែមពុនរិទ្ធទេហើយក៏ខ្ញុំទិញតទីងពីប្រពន្ធដែលសែនហ្នឹងដល់ឆ្នាំ2000ហ្នឹងទេដល់ខ្ញុំមើលអស់ចិត្តទៅឃើញថាគាត់កាន់កាប់ដីដោយសច្ចរិតរយៈពេល4 10ឆ្នាំមកហើយគាត់ធ្វើជាការដល់ហ្នឹងអញ្ចឹងបាទខ្ញុំចោះចាទិញពីគាត់ទៅហើយរឿងដឹងថាដីហ្នឹងដីរបស់ពូសែមពុនរិទ្ធខ្ញុំអត់ដឹងមែនណែបងប្រាប់ណាបើដីហ្នឹងហ่ะទឹមតែចេញលិខិតទទួលស្គាល់ថ្ងៃហ្នឹងបងក៏មិនយកមកមើលដែរប៉ុន្តែលិខិតនេះចេញទទួលស្គាល់គាត់នេះតាំងពីឆ្នាំ2007 2008 ហ่ะនេះតែសុំកាត់សាយឯកឧត្តមតិចអាគាត់ចេញលិខិតហ្នឹងចេញទៅទុកមកគាត់ទេគាត់បានអត់ទេលិខិតហ្នឹងបានយកមកអាជ្ញាធរខេត្តប៉ុន្តែអាជ្ញាធរខេត្តអាជ្ញាធរស្រុកអត់អនុវត្តឲ្យគាត់ហើយចំពោះបញ្ហាដែលគាត់មានពាក់ព័ន្ធទៅលើដីហ្នឹងកាលសម័យហ្នឹងគាត់ស្គមពួកឯងយកដីគាត់ហ្នឹងសិនទៅពួកធាត់ឲ្យខ្លាញ់ច្រើនគាត់ខ្លាចខ្ញុំមិនដឹងទេខ្ញុំតែមិនទិញពីតសែនឹងឆ្នាំ2000ឯហ្នឹងឥឡូវបងគាត់ប្រាប់ប៉ុណ្្នឹងទេណាបាទហើយចាំគាត់ទៅដល់ក្រោយហ្នឹងឥឡូវយើងដឹងលឺហើយនេះខ្ញុំឥឡូវខ្ញុំគាត់ដឹងថាគាត់បានមានសោជន់ណោះហើយដឹងតែប៉ុណ្្នឹងឯដល់ណាឥឡូវចាំយកដល់នេះយកទៅមើលទៅបាទបាទហើយភាពដែលគាត់មកទៀបទាននេះដោយសារតែតម្លៃច្បាប់របស់គាត់គ្រប់គ្រាន់បានបងយកមកដោះស្រាយហើយបងក៏មិនចង់ឲ្យពួកឯងរស់នៅដល់គ្មានតម្លៃច្បាប់តម្លៃច្បាប់មួយតម្លៃត្រឹមត្រូវនឹងយុត្តិធម៌មួយទៀតមិនចង់ឲ្យបងប្អូនកូនក្មួយរបស់យើងហូបបាយធំធាត់បែបហ្នឹងឲ្យឈ្មោះជាចោលហ្នឹងទេឲ្យវាមានតម្លៃគ្រប់គ្រាន់ជាមនុស្សនឹងឯងបងគិតថាអាញាធរអត់ធ្វើទេមានការចុកឲ្យមែនប៉ុន្តែធ្វើតែឲ្យចិត្តមិនធ្វើទៅតាមគោលការណ៍ច្បាប់ដោយការនោះឯងវាមានឋានៈជីវិតហ្នឹងវាបញ្ហាចឹងខ្ញុំក៏មានយោបល់បន្តិចដីហ្នឹងព្រោះគ្រួសារខ្ញុំចាប់តាំងពីឆ្នាំចុងឆ្នាំ92 93ហើយគាត់ធ្វើតែហ្នឹងយូរហើយហើយដល់គាត់ឆ្លាប់ទៅខ្ញុំមិនកូនជានាំគ្នាទៅធ្វើមហូតមកអត់មានដែលពីណាថតតាមអីទេអត់លីជានាំកូនធ្វើហើយពេលភូមិក៏គាត់តាំងលឺ
ទទួលបានហើយអ៊ំខ្ញុំដឹងហើយណាខ្ញុំដឹងហើយតោះបានហើយមានអីមានយោបល់អីទៀតទេចាក់ក្មួយចង់សួរយោបល់លោកពូថាតើសម្រាប់លោកពូផ្ដល់យោបល់ថាសម្រាប់ខ្ញុំនឹងជន់ដើមចោតហ្នឹងគាត់ចោតពួកខ្ញុំហ្នឹងតើយើងគួរទៅរកដំណោះស្រាយនៅកណ្ដាលណាមួយដូចថាលោកពូថាបានចែកឲ្យគាត់ជាទំហំដីប្រមាណតើពួកខ្ញុំទាំងអស់គ្នានឹងទទួលយកបានអត់ឥឡូវអ៊ំសួរសិនតើយោបល់នេះក្មួយក្នុងតំណាងឲ្យតែ4នាក់ឬក៏តំណាងតែម្នាក់ឯងនេះជាចិត្តរបស់ខ្ញុំលោកពូឥឡូវអ៊ំឲ្យ3នាក់ទៀតឆ្លើយសិន3នាក់ហ្នឹងតើឆ្លើយយកយោបល់របស់ក្មួយទេបើយកយោបល់របស់ក្មួយអ៊ំនឹងសម្រេចថាតើត្រូវធ្វើម៉េចតែបើមិនយកយោបល់ទេអនុវត្តច្បាប់គឺអ៊ំធ្វើអញ្ចឹងឲ្យមេធាវីយកសិក្សាឯកសារនេះអ្នកណាដែលជាម្ចាស់ពិតប្រកបអ្នកណាម្ចាស់ពិតប្រកបគឺអ្នកនឹងត្រូវទទួលតាមតម្លៃច្បាប់បាទចេញគោលការណ៍ទៅមុខភាពចោលទៅអ្វីដែលវិមភាពមិនមានភាពពិតប្រកបតែប៉ុណ្ណឹងហើយបើសិនជាយកជំរឹះទី1ហ្នឹងប្រាប់ទៅឥឡូវដឹងហើយឮហើយទាំងអស់គ្នាគួររបៀបម៉េចប្រាប់អ៊ំមកអ៊ំនឹងខាងខ្លៃនៅពេលហ្នឹងឲ្យបញ្ចប់ឲ្យខ្ញុំសូមមានយោបល់ទេខ្ញុំនឹកប្រទេសជាតិខ្ញុំស្រឡាញ់នេះណាអាយដមខ្ញុំចង់វិលមកវិញទេខ្ញុំអត់ចង់នៅក្រៅទេបាក់ណាអាយដមហើយអត់សុបាយផងអាយដមតោះនឹងអត់ចេះភាសាទេអោមកស្រុកយើងចាំមកទទួលអ៊ំតាខ្ញុំមកខ្ញុំនៅតែក្រែងនៅតែខ្លាចអាយដមនៅតែក្រែងនៅតែខ្លាចអើយតែខ្លាចអីដៃគូអ៊ំនឹងឈឺឈឺអស់ហើយក្រោកលែងរួចអស់ហើយមានតែវាយគ្នាកើតបងសំដាងឡើយគាត់ដេកលើក្រែមានតែវាយគ្នាកើតអាយដមគិតមកខ្ញុំមកហើយក្មេងៗជំនាន់ក្រោយគេស្អីចេះដឹងគេដឹងគេយល់គេមិនធ្វើអីទេឥឡូវបាទខ្ញុំដោះដំណោះស្រាយហ្នឹងម៉េចយោបល់យ៉ាងម៉េច4អ្នកហ្នឹងមកប្រាប់បងទួតអ្នកដែលធ្លាប់ដោះជាមួយបងគេអត់ហេវទេណាអ្នកដែលអត់ធ្លាប់ដោះគេហេវបងអត់អីទេបងដោះរហូតដល់ម៉ោង11យប់នោះអង្គុយពីម៉ោង8ដល់ម៉ោង11យប់បងអត់មានទៅធ្លាក់កម្លាំងថយកម្លាំងទេអត់មានទេកាន់តែឡើងតាមពូលបាទប៉ុន្តែគាត់ដាច់ចង្ហាន់ហើយថ្ងៃនេះមកនិយាយបាទបើសិនជាយកផ្លូវកដាលដោះទាំងអស់គ្នាឈ្នះទាំងអស់គ្នាបានទាំងអស់គ្នាតែបើប្រកាន់យកផ្លូវច្បាប់បានមួយអត់មួយមិនដឹងខាងណាបានទេហើយក៏មិនដឹងខាងណាអត់ដែរតែបើយកផ្លូវកដាលដឹងបានទាំងអស់គ្នានិយាយគ្នាហើយស្រឡាញ់គ្នាទៀតបាទអាយដាំខ្ញុំបានសួរយោបល់ប្រពន្ធពូសែនហ្នឹងដែលគាត់បានលក់ដីឲ្យខ្ញុំហ្នឹងគាត់ថាឯកភាពតាមយោបល់ឲ្យចៅរបស់បងទួយលេងបានលើកឡើងហ่าបានពីរនាក់ពីរនាក់ទៀតអាយដាំព្រោះដីខ្ញុំទួយពេកបាទហ่าទួយយកតិចទៅបើទួយនឹងយកទាំងអស់មិនបានអានេះក៏ត្រូវយកឲ្យរបស់គេត្រូវឲ្យគេបាយមកទៅមើលយើងយករបស់គេក៏ត្រូវតែចែកឲ្យគេដែរយករបស់គេទៅឯងមិនអាហ្នឹងទូចគិតតាមទូចធំគិតតាមធំអាហ្នឹងគាត់ថាយើងធ្វើម៉េចឲ្យវាមានភាពត្រឹមត្រូវទាំងអស់គ្នាតែប៉ុណ្្នឹងទៅគេថាធ្វើអីក្រៅបានទៅតែធមមកតែធមណាអាធមមកប៉ុន្តែវាសិតតែខ្ទុះហិញឈាមនឹងយកមកធ្វើស្អីនាំជំងឺដល់ខ្លួនហ្នឹងណាយ៉ាងម៉េចឥឡូវឥឡូវបាននេះមួយហើយណា3ហើយអាឥឡូវម៉េចមើលតំណាងឲ្យបងគង់សំណាងឯងយកយោបល់3នាក់នឹងមកប្រើឬក៏អត់អ្នកណាយ៉ាងម៉េចគឺបងអាចដោះឲ្យម៉េចចាអ៊ំឥឡូវចាំមើលខ្ញុំសុំទេទៅប៉ះខ្ញុំមកផ្លែសិនអ៊ំទៅទេក្រោយចាណាម៉េចម៉េចខ្ញុំប្រាប់អ៊ំវិញទៅទេឥឡូវអ៊ំគ្មានពេលណាទេដាច់បាយប៉ុណ្ណេះស៊ូដល់ដំណាក់កាលចុងក្រោយអាមកជឿញបញ្ចប់ម៉េចហើយចាអ៊ំឲ្យខ្ញុំទេទៅគាត់គាត់អត់លើកហើយឥឡូវខ្ញុំជាពីអ៊ំថារឿងហ្នឹងខ្ញុំអត់ហ៊ានជំទាស់ហើយក៏អត់ហ៊ានយល់ព្រមសម្រេចដែរអញ្ចឹងរឿងហ្នឹងក៏ខ្ញុំសួរប៉ាខ្ញុំសោះមិនបាច់ចាំខ្ញុំប្រាប់អ៊ំក្រោយពួកឯងខ្ញុំទេទៅគាត់ឥឡូវចេះឥឡូវចំពោះករណីហ្នឹងគឺរឿងឯងមួយគឺបងຕົកមិនលើណាចាអ៊ំពួកឯងហើយបងដាក់យន្តការ3នេះសិន3នេះគឺបងធ្វើឲ្យបងមកកាតែម្ដង
ហើយចំពោះឯងបើប៉ាឯងព្រមក៏ព្រមមិនព្រមក៏ឲ្យទៅបងអនុវត្តច្បាប់ចាំបងឲ្យមានទវិធ្វើការចាអ៊ំចាចាំខ្ញុំប្រាប់គាត់តាមហ្នឹងអ៊ំឥឡូវមើលបងប្អូនទាំង3នាក់ចិត្តរបស់ឯងចង់ចែករំលែកឲ្យអ៊ំខាងនេះប្រហែលចែករំលែកឲ្យគាត់ប្រហែលអើដល់ហើយដៃខ្ញុំនេះទៅប្លង់អត់ទេខ្ញុំលក់បាត់ឲ្យគេតាំងពី5ឆ្នាំ6ឆ្នាំមុនលក់គេបាត់ហើយបាទមានឈ្មោះខ្ញុំដែរទៅឈ្មោះខ្ញុំអញ្ចឹងកុនណាចុងនៅពេលដែលបងមុខភាពបាត់នឹងចោលវាត្រូវបញ្ហាដល់ឯងនៅពេលដែលមុខភាពបាត់នឹងនៅពេលដែលមុខភាពបាត់នឹងត្រូវមានបញ្ហាអញ្ចឹងខ្ញុំនិយាយតាម5គាត់2019ហ៎ឥឡូវចេះទៅឯងចាំដល់ពេលបងដើរយន្តការច្បាប់ទៅឲ្យពួកឯងដោះគ្នាឯងទៅអ្នកណាជាពាក់អ្នកណាសងអ្នកនោះទៅធ្វើម៉េចទៅតាមតណ្ហានោះទៅឲ្យម៉េចអានឹងមានអីចឹងខ្ញុំមិនដឹងដែរឥឡូវហ្នឹងអត់ឈ្មោះខ្ញុំគាត់តែចេញឈ្មោះខ្ញុំចឹងខ្ញុំមិនដឹងដែរហ่าអញ្ចឹងបើការស្រាវជ្រាវហ្នឹងគេយកចេញពីបានមកហ៎ហើយពុកបាទឈ្មោះហ្នឹងគេយកពីភូមិបាល់ហ៎ហើយកាលហ្នឹងធ្វើប្លង់ដៃហើយបើលោកមានការផ្ទេរទូឈ្មោះចាញ់អញ្ចឹងហេតុអីក៏នៅឈ្មោះហ្នឹងដែរបើសិនជាការផ្ទេរទូឯកសារកសាងបានវាប្រដាំចេញពីភូមិបាល់ហ្នឹងទៅហើយហេតុអីក៏ឯកសារមានហេតុអីក៏នៅឈ្មោះចាស់ហ่าអញ្ចឹងបាត់ថាអញ្ចឹងហេតុអីក៏លេងក៏ដល់មិនលេងស្អីអើជីវ័នអើសេវ័នថាបានលក់ឲ្យគេហើយហើយដីនឹងដីជំរៀលភ្នំដីអីមិនត្រូវធ្វើបានធ្វើអីផងមិនក៏ត្រូវលក់អត់ទេដីផ្លោះហ្នឹងយករបស់ពូកុំដែរដីទូចបើគាត់ហ្នឹងដល់ខ្ញុំដីនឹង700ការ៉េណោះអើ1500ការ៉េអើដីជីវ័នហ្នឹងដីជីវ័នហ្នឹងតែ500ការ៉េតាអញ្ចឹងអីវ័នអើ1500ការ៉េតា1500ការ៉េយករបស់ពូកុំដាំងបាទជាប់ជាមួយនឹងកុំសំដាងកាលខ្ញុំទៅកាត់លក់ឲ្យតាំងពី2007 2006 ខ្ញុំព្រៃយូរហើយខ្ញុំហ៎ទៅកាត់លក់កាតាកាត់លក់ឲ្យខ្ញុំតាគាត់ត្រាប់អត់ហើយបន្តែឥឡូវនេះដីនឹងអ្នកណាឈ្មោះអ្នកណាអាគេមកទិញនឹងខ្ញុំអត់ដឹងទេបកលឈ្មោះគេទៅអត់តាំងពីទៅយកដីអត់ទៅហើយវ៉ាន់ឯងបានលក់ឲ្យគេហើយបាទលក់ឲ្យចូលលក់ហេតុអីក៏ភូមិបាននៅឈ្មោះឯងដែរខ្ញុំមិនដឹងដែរមានឈ្មោះអីអញ្ចឹងមានដល់កាត់ឈ្មោះយកបាននឹងទៅអត់កាត់ឈ្មោះខ្ញុំកាត់ដល់ឲ្យអស់ហើយឡើងប្លង់ដីទៅអស់វិញអោះចង់ឆៃឲ្យបានទៅគេបណ្ដោយនោះឥឡូវចេះបានតោះចុះឥឡូវលេងយ៉ាងម៉េចលេងមួយគិតយ៉ាងម៉េចហើយឯងគិតយ៉ាងម៉េចហើយសបនគិតយ៉ាងម៉េចមើលនិយាយមកអ្នកតាដែលមានការពាក់ព័ន្ធនឹងអង្គចាប់ចាត់ចែងទៅតាមវិធានការច្បាប់ឥឡូវឯងនិយាយមកសិនតើយើងត្រូវទទួលយកបានក្នុងកម្រិតណាចាំបើតាមចិត្តរបស់ខ្ញុំខ្ញុំចង់ឲ្យលោកអ៊ំព្រោះគាត់គាត់ថាគាត់ចង់មករស់នៅប្រទេសខ្លួនឯងវិញអញ្ចឹងលោកពូខ្ញុំចង់ឲ្យគាត់ 20% ដោយថាខ្ញុំមានឧទាហរណ៍ថាមានមហាចឹងខ្ញុំបងឲ្យគាត់ទៅវិញ 20% លោកពូពូយើងការចំណាយមកដល់ស្រងថ្ងៃនេះប្រហែលជា 60% ហើយលើដីនឹងអញ្ចឹងណាឥឡូវខ្ញុំចង់យល់បល់វាអីដល់ពីពូខ្ញុំពេលដែលយកតែបើតាមចិត្តខ្ញុំមកថា5ហតតាហ្នឹងបើឲ្យតែគាត់ 20% គាត់ក៏បានមហាដែរពួកខ្ញុំគឺបានស្មើស្មើភាពដូចគ្នាទាំងអស់អញ្ចឹងណាវាទៅជាអ្នកមិនម្ចាស់ទៅចែកវិញអាអញមិនដឹងយល់មកមិនយល់ដឹងយល់ថាម៉េចឥឡូវចេះទៅឥឡូវបងចង់ឲ្យពួកឯង4នាក់ហ្នឹងដី5ហតហ្នឹងពិភាក្សាគ្នាមកត្រូវចែកឲ្យទៅម្ចាស់ប្រមាណនិយាយសរុបទាំងអស់គ្នាមកណែបងសំណាងធំណាស់គុំសំណាងធំណាស់ដីនឹងចិត្ត3ហាត់ហើយបងសំណាងណាក្រៅពីនឹងមហាត់ទេលេងវ៉ន់នោះវាតិចជាងគេផុតលេងឯវ៉ន់នោះ1000ការ៉េជាងនោះទុកឲ្យនៅចិត្តគ្នានឹងក៏បានដែរប៉ុន្តែណែបងសំណាងនេះ3ហាត់ស្ទើរតែបន្តិចទេទូចលេងនេះគិតមហាត់ទៅហើយដល់ពេលសបននោះវា12000ការ៉េអានឹងចេះឲ្យដល់អត់តាន់មានប្លង់ឲ្យខ្ញុំតិចម្ចាស់ដើមទេនៅទាំងអស់ស៊ីសងលឹមម្ចាស់ដើមគាត់ទេស្រួលហើយអញ្ចឹងបើអត់មានប្លង់កុំធ្វើប្លង់ឲ្យត្រង់បាទរកម្ចាស់ឃើញអ្នកណាអត់ធ្វើឲ្យអ្នកនុងត្រង់ទៅគាត់ម្ចាស់គាត់នៅមើលអានឹងមានចុងអានឹងមានតែចុង
យើងកុំយករបស់គេណាយករបស់គេបានទេគេតាមទាលហូតលុខ្សៃបាទឥឡូវឯងយល់ថាម៉េចលោកអ៊ំនិយាយរួមគឺខ្ញុំអត់ចំទាស់ហើយក៏ខ្ញុំក៏អត់ព្រមដែរប៉ុន្តែសំខាន់គឺខ្ញុំសួរយោបល់ប៉ាខ្ញុំសិនគាត់សម្រេចម៉េចពួកអីជាដីហ្នឹងជាឈ្មោះរបស់គាត់ខ្ញុំអត់មានសិទ្ធិទេខ្ញុំគ្រាន់តែមកតំណាងដើម្បីដឹងថាឈ្មោះរបស់គាត់ត្រូវបានខាងលោកអ៊ំគាត់ប្តឹងហ្នឹងបានឥឡូវបានណាឥឡូវឯងចាំសួរពុកសិនចឹងហ៎ចាអ៊ំចាំសួរពុកសិនសបនមានសបនបាទបាទឯងយល់ថាម៉េចបងសួរតែម្ដងទៀតឯងមកបញ្ចប់ឯងរឿងហ្នឹងខ្ញុំអត់យល់មិនអីឯងនំបើនេះទេចាស់ដើមគាត់ដោះស្រាយទៅខ្ញុំអត់ដឹងព្រោះខ្ញុំតិចពីគាត់ហើយចាស់ដើមនៅមានតន្តនាផងអូខេឥឡូវចាស់ដើមយល់ថាម៉េចឯងចាស់ដើមលោកគេយល់ថាម៉េចដែរហើយហើយអត់មានអង្គលគាត់ខ្ញុំអត់ស្គាល់ហើយទៅនឹងគាត់ឡូវហៅតាមអ្នកឯងទៀតបានចុះលេងលេងយល់ថាម៉េចទូចលេងក្មួយស្រីយល់ថាម៉េចកូនឯងមិនថាឲ្យ 20% ហ៎ចាលោកពូនេះគ្រាន់តែកំណត់របស់ខ្ញុំតែមិនដឹងថាពួកគាត់ទាំងអស់គ្នាព្រមតាមខ្ញុំអត់ទេហ្នឹងឥឡូវអត់ទេឥឡូវកុំបាច់ទៅនិយាយច្រើនឥឡូវអញ្ចេះទៅអ្នកណាបានយកអ្នកណាខុសច្បាប់អត់ទេធ្វើតាមច្បាប់ទៅបានធ្វើអញ្ចឹងឲ្យឆាប់ចប់អញ្ចឹងការងារនេះគឺសុំឲ្យខាងមេធាវីខេតយកឯកសារទាំងអស់ធ្វើមួយប្រព័ន្ធតឡាការហើយពេលនឹងខាងស្ថាប័នច្បាប់លោកនឹងចេញមកហើយយោងតាមឯកសារនឹងប្រកាសចេញមកមុខគភិបបានតកងចោលដែលគ្មានលក្ខខណ្ឌច្បាប់ដែលច្បាប់មិនទទួលស្គាល់ពេលនឹងបញ្ជាមកសោយ៉ាដីសោយ៉ាដីនឹងចេញបានទៅឲ្យអ៊ំអ៊ំចាប់គ្រប់គ្រងចោះហើយបាទអានឹងមានតែប៉ុណ្្នឹងទេបងធ្វើតែប៉ុណ្្នឹងបងមិនចង់ចឹងទេបងចង់ឲ្យឈ្នះទាំងអស់គ្នាបងអូនដែលថែទាំកន្លងមកបងអូនត្រូវបានប្រមាណចឹងទៅហើយអ៊ំគាត់ជាម្ចាស់កម្មសិទ្ធិតែគាត់មិនដែលបានប្រើប្រាស់គ្រប់គ្រងលើដីនឹងទេគួរឲ្យគាត់ប្រមាណទៅទៅអញ្ចឹងទៅអើគង់សំណាងដីធំហ្នឹងត្រូវយកប្រមាណឲ្យទៅអ៊ំដែលគាត់ជាម្ចាស់ទូចលេងដីមហាត់ហ្នឹងត្រូវបានប្រមាណទៅគាត់វាសវនហ្នឹងដីមហាត់ជាងត្រូវឲ្យទៅគាត់ប្រមាណហើយបើជីវ័នហ្នឹងមិនបាច់យកទេគ្នាបតូចណាស់1500ការ៉េនោះចែកគ្នាចឹងទៅយើងមានលក្ខខណ្ឌចឹងទៅរស់ទាំងអស់គ្នាម្ដុំហ្នឹងទៅគឺចប់ហើយហើយបើមិនចឹងទេមានតែឈ្នះហើយនឹងចាញ់ចាចាអ៊ំចានិយាយរួមនិយាយរួមឲ្យដូចខ្ញុំនិយាយប្រាប់អ៊ំចឹងនិយាយរួមដីហ្នឹងជាដីរបស់ប៉ាខ្ញុំចឹងខ្ញុំកូនខ្ញុំគ្មានសិទ្ធិទេចឹងឥឡូវបើកូនឯងអត់សិទ្ធិទេហើយទៅចាឥឡូវកូនឯងគាត់ទៅប្រាប់ទៅប្រាប់ថាជម្រើសរបស់អ៊ំចឹងជម្រើសរបស់អ៊ំហ៎ជម្រើសរបស់អ៊ំឲ្យពំណងពាក្យហ្នឹងទៅប្រាប់គាត់ទៅចាហើយបើគាត់យល់ថាយ៉ាងម៉េចកូនឯងអាចប្រាប់ដីនឹងនៅក្នុងនេះហ៎នៅក្នុងក្រុងកពតចាបាទលោកអភិបាលក្រុងខ្ញុំសុកចិត្តថាដាក់យន្តការនឹងចោះហើយឲ្យលោកអភិបាលក្រុងដើម្បីពិនិត្យយន្តការនឹងបន្ថែមហើយឲ្យអ្នកទាំងអស់គ្នានឹងមានការថ្លឹងថ្លែងហើយជម្រាបលទ្ធផលមកបងឬក៏លទ្ធផលទៅអ៊ំហៅអ៊ំទៅពិភាក្សាគ្នាក៏បានដែរបញ្ចប់ចុងក្រោយឲ្យបងបាទនេះអញ្ជើញអ៊ំអញ្ជើញខាងគង់សំណាងទូចលេងមាសសបនហើយនឹងជីវ័នទៅធ្វើការពេលនឹងដាក់យន្តការចោះតថ្លៃគ្នាទៅលើមិនលើមិនបើតថ្លៃគ្នាមិនត្រូវទេគឺបងអនុវត្តច្បាប់បងនឹងឲ្យមេធាវីត្រៀមលើការងារនេះបាទនេះប៉ុន្តែនៅក្នុងយន្តការនឹងក៏ខ្ញុំសុំដែរខ្ញុំសុំឲ្យអ៊ំបាទអ៊ំដែលជាម្ចាស់ដីដែលទទួលសិទ្ធិមានសរចំណងមានចំណាររបស់ប្រមុខរដ្ឋាភិបាលខ្ញុំសុំឲ្យអ៊ំបើកបេះដូងឲ្យទលីដែរថ្មីថ្មីតែអ៊ំមានច្បាប់អ៊ំមានព្រៀបមែនប៉ុន្តែអ៊ំក៏ត្រូវទៅកលិចទៅក្រោយវិញថាតើដីនេះអ៊ំបានប្រើប្រាស់អ៊ំបានអាស្រ័យផលបានមើលនឹងការពៀដីនេះដែរឬក៏អត់ហើយដីនេះពេលដែលអ៊ំមិនបានមើលបានថែនោះអ្នកណាអ្នកកែតមការពៀដីនេះតើយើងត្រូវគុតគេដឹងគុណគេរបៀបម៉េចទាំងអស់គ្នាណាអ៊ំណានិយាយអញ្ចឹងមកគឺត្រូវយល់ទាំងអស់គ្នាអញ្ចឹងតើអ្នកណាមានទួលនីតិសំខាន់លើដីនឹងត្រូវបានប្រមាណអីប្រមាណតែប៉ុណ្្នឹងឯងបងសុំឲ្យបើកបេះដូងគលីទាំងអស់គ្នាអញ្ចឹងការងារនេះខ្ញុំដាក់យន្តការចុះខ្ញុំសុំឲ្យប្រើប្រាស់ពេលវេលាត្រឹមមួយសប្តាហ៍លោកអភិបាលក្រុងបាទនៅក្នុងមួយសប្តាហ៍នេះសូមឲ្យអ្នកទាំង4នាក់មានការពិចារណារួចយកលេខទូរស័ព្ទគាត់រួចហើយយកលេខទូរស័ព្ទអ៊ំរួចហើយកំណត់ពេលវេលាដើម្បីធ្វើការដោះស្រាយបងទុកចិត្តលើសមត្ថភាពលោកអភិបាលក្រុងក្នុងការបញ្ចប់រឿងនេះដោយមានយន្តការរបស់បងតោះនេះតែប៉ុណ្្នឹងឯងហើយបើថាយន្តការនឹងទទួលយកបានហើយគឺបញ្ចប់រឿងនឹងតែម្ដងតោះនេះទីហើយជំនាញបាទខាងគុំវ៉ាល់យកទៅធ្វើការនៅលើនឹងហើយប្រិតមានដៃនៅក្នុងពេលវេតែម្ដងបញ្ចប់នៅក្នុងការងារនេះដែលគាត់បានប្រព្រឹត្តគ្នាតែបើមិនប្រព្រឹត្តគ្នាទេបងនឹងធ្វើលបាយការណ៍មួយមកបងហើយបងនឹងរៀបចំយន្តការច្បាប់ជាមួយនឹងមេធាវីប្រចាំខេត្តតែប៉ុណ្្នឹងឯងលោកយាយលោកតា
សំណុំរឿងនេះខ្ញុំបញ្ចប់ត្រឹមប៉ុណ្ណឹងឯកភាពទេបើឯកភាពសុំចាស់ដៃមួយបាទអ៊ំទទួលយកបានទេអ៊ំទទួលយកបានទេហេផ្ទះដៃខ្ញុំកាន់ផ្ទះដៃតាមគេចេះសួរទៀតបានច្បាស់ខ្ញុំសំណុំពោឲ្យឯដំដោះស្រាយអារឿងនឹងឲ្យវាឆាប់ចប់ហ្មងឥឡូវខ្ញុំទុកយន្តការនេះមួយសប្តាហ៍អ៊ំពីព្រោះមិញបងស្រីតាក់ទងទៅលោកឪពុកគាត់គឺអត់ចូលអញ្ចឹងទុកពេលវេលាឲ្យបងស្រីឲ្យក្មួយក្មួយពីគ្រោះគ្នាទៅឲ្យយកទៅគិតណាបងប្រាប់ថាឲ្យយកបនបាបដាក់មុខណាកុំយកការចង់បានដាក់មុខអីតើនេះចាអ៊ំយកបនយកបាបមកដាក់មុខហើយចាំសំដីអ៊ំយកខ្ទុះនឹងឈាមយកទៅទុកមិនមែនជាក្រពើពូជទេគឺជាដំបៅជាមេរោគនឹងភាពចង្រៃអពមង្គលណារបស់ណាដែលយើងបានមកដោយធរទៅដោយធរមកដោយធរជាពូជក្របដែលយើងយកទៅបដោះអាចរីកទៅដល់បានតែបើរបស់ណាដែលយើងយកមកហើយដែលប្រជាគេមិនអោយយើងយកមកទុកអត់សុខទេជឿអ៊ំចោះទោះយើងមានមៀតធំទៅសកតកគេហើយយកពីកប៉ៅគេមកបានមែនប៉ុន្តែម្ចាស់គេមិនអោយបានតែក្តីថាមិនទៅទៅធំមកទៅធាត់ទេនេះហុចទៅហុចមកអញ្ចឹងណាឯងយកប៉ុណ្នេះយើងយកប៉ុណ្នេះណាយើងប្រឹងជាងឯងអត់សូវប្រឹងយកប៉ុណ្នេះទៅណានេះនិយាយគ្នាអញ្ចឹងហុចទៅណាចាប់ដៃគ្នាទៅអរគុណគ្នាទៅអាហ្នឹងជាអំពើល្អគឺទៅតែបន់មកដល់បន់ហើយតោះនេះហើយក៏ខ្ញុំសុំដែរអ៊ំសមោលអតីតកាលទាំងអស់ដែលអ៊ំបានធ្លាប់ជួបនៅជុំវិញបញ្ហាការងារដីនេះគិតថាកម្ពីដែលយើងបានជិះពាក់គ្នាត្រូវបញ្ចប់ទៅចោះអ៊ំតោះនេះបាទខ្ញុំសូមសំណូមពរឲ្យដំជួយដោះស្រាយអារឿងដីខ្ញុំទាំងអស់ឲ្យដំមកដោះស្រាយតែ5ហិកតានឹងអ៊ំខ្ញុំធ្វើទៅតាមតម្លៃច្បាប់បាទច្បាប់បានកំណត់ឲ្យអ៊ំប៉ុណ្ណាគឺកម្មសិទ្ធិរបស់អ៊ំតែបើច្បាប់មិនបានកំណត់ឲ្យអ៊ំទេខ្ញុំមិនហ៊ានទេបាទអ៊ំតោះនេះព្រោះខ្ញុំនេះអនុវត្តច្បាប់ខ្ញុំសុំទោសអ៊ំតាំងពីខាងដំបូងម៉េះថាដីរបស់អ៊ំលើទំហំប្រមាណហ្នឹងគឺខ្ញុំអត់បានដឹងទេគឺខ្ញុំដឹងត្រឹមតែ2បានដែលមានការឯកភាពជាគោលការណ៍ក្នុងតម្លៃច្បាប់គឺខ្ញុំយកមកមុខការបាទដើម្បីតម្កល់ច្បាប់ជាធំបាទអាហ្នឹងចឹងណាអ៊ំណានឹងភាពយុត្តិធម៌របស់អ៊ំដែលអ៊ំចង់បានប៉ុន្តែខ្ញុំក៏សុំអ៊ំដែរថ្ងៃនេះខ្ញុំគិតថាមួយវគ្គទៀតខ្ញុំជឿទៅលើបងអភិបាលក្រុងលោកនឹងបញ្ចប់ដោយយកយន្តការខ្ញុំទៅប្រើប្រាស់អញ្ចឹងខ្ញុំជម្រាបអ៊ំថាសមោលអតីតកាលដែលមានការបាទបំពេញគ្នាទៅវិញទៅមកនោះខ្ញុំសុំឲ្យអ៊ំកប់ឲ្យជ្រើសឲ្យបោះចោលទៅកុំយកមកនិយាយទៀតអីណាអ៊ំណាថាយើងបានទៅពាក់គ្នាទៅចោះសងរួចអ្នកដែលគេធ្វើលើយើងគេក៏បានទទួលហើយខ្ញុំជឿថាអ្នកធ្វើអាក្រក់មិនមែនថាមិនទទួលទេបំណុលមានម្ចាស់កម្មពីពិតជាមានម្ចាស់អ៊ំតនទេអញ្ចឹងអ៊ំហៅសកម្មឲ្យគ្នាទៅហើយបងប្អូនទាំង4អ្នកនេះដឹងឮហើយថាដីនឹងពិតជាអ៊ំមែនជាម្ចាស់បើកបេះដូងទៅវិញទៅមកបងប្រុសបងស្រីកណែដីនឹងពីមុនមិនទាន់ស្អាតឬក៏របៀបម៉េចប្រើប្រាស់លុយកាក់របៀបម៉េចលើទំហំដីនឹងឥឡូវបានស្អាតថែទាំមកដល់ប៉ុណ្្នឹងអ៊ំគូយកប៉ុណ្ណេះខ្ញុំគូយកប៉ុណ្ណេះអ៊ំអត់បានទេអ៊ំមានតម្លៃច្បាប់មែនជាម្ចាស់ប៉ុន្តែអ៊ំអត់ដែរបាននៅអត់ដែរបានការពីអត់បានថែទាំសម្បត្តិដីនឹងទេអ៊ំគូយកប៉ុណ្ណេះហុចឲ្យគ្នាទៅវិញទៅមកទៅអានឹងហើយជាអំពើល្អគឺបានដោយបន់មកដោយបន់គឺគ្មានអ្នកណាបាបតទៅទៀតអ៊ំតនទេបាទហើយបើសិនជាខ្ញុំអនុវត្តច្បាប់ត្រឹមត្រូវមែនប៉ុន្តែអ៊ំបាបអ៊ំបាបវាមិនខ្ញុំទៅយកពីបងប្អូនគេខុសច្បាប់មែនគេទិញមិនចំម្ចាស់មែនតែគេបានប្រើប្រាស់ចំណាយកម្លាំងលឿននឹងយូរហើយគេដាក់ទឹកចិត្តថាដីនឹងជាដីរបស់គេប៉ុន្តែឥឡូវច្បាប់កំណត់អញ្ចឹងព្រោះច្បាប់គឺសខ្មៅខ្មៅខុសនឹងត្រូវប៉ុន្តែយន្តការរបស់ខ្ញុំគឺខ្ញុំចង់ឲ្យមានការសម្របសម្រួលឈ្នះទាំងអស់គ្នាអ៊ំតនទេបាទអញ្ចឹងបាទខ្ញុំអត់ចង់ប្រើយន្តការទី2ជាយន្តការច្បាប់យន្តការច្បាប់គឺចេញមកមុខភាពអញ្ចឹងមកព្រោះតម្លៃច្បាប់ខ្ញុំសិក្សារួចហើយតែបើឲ្យទៅអ៊ំម្នាក់គឺដីនឹងគេប្រឹងថែទាំយូរមកហើយដែរអ្នកយកកន្លងមកនោះគឺមិនមែនពួកបងប្អូនទេគឺអ្នកដែលបានលក់ឲ្យពួកគាត់ប៉ុន្តែបងប្អូនដែលត្រូវទទួលបាននេះគេថែទាំគេដាក់ទឹកចិត្តនៅក្នុងនឹងរួចទៅហើយហើយដល់ពេលដែលយើងដោះឲ្យទៅអ៊ំម្នាក់គេមិនបានខ្ញុំជឿថាទោះជាត្រឹមត្រូវយ៉ាងណាក៏អ៊ំមានចំណាយបាបនៅក្នុងនឹងដែរអញ្ចឹងហើយបាទខ្ញុំចង់ឲ្យអ៊ំបើយកយន្តការរបស់ខ្ញុំទៅប្រើប្រាស់អ៊ំតនទេអញ្ចឹងបានថ្ងៃដែលធ្វើការដោះស្រាយដែលខ្ញុំដាក់យន្តការនេះចុះទៅឲ្យបងអភិបាលក្រុងគឺសូមឲ្យអ៊ំយកបាទយកអ្វីដែលជាពាក្យពេចន៍របស់ខ្ញុំនេះទៅពិចារណាផងបាទអ៊ំតនទេខ្ញុំនិយាយមិនអ៊ំតនទេឥឡូវខ្ញុំសូមយោបល់ឲ្យដំជិះបើ5ហិកតានឹងវាមិនមែនពណ៌របស់5ហិកតាទេពណ៌ល្អមកជុំវិញឲ្យដំ
ចាគេៗនឹងអាដីដែលខ្ញុំខ្សែសល់មកខ្ញុំនឹងក៏វាពាត់អត់ដែរអាមានប្លង់រឹងក៏វាពាត់យកអាអត់ប្លង់ក៏វាពាត់តែជុំវិញទាំងអស់ហើយអ៊ំគប់គិតអីអានឹងមិនមែនសមត្ថកិច្ចរបស់អ៊ំទេរឿងដែលអ៊ំចង់បានគឺនៅក្នុងរង្វង់ដីអ៊ំដែលច្បាប់កំណត់អញ្ចឹងនៅក្នុងដែលច្បាប់កំណត់ត្រឹមប៉ុណ្ណាអ្នកដែលកំពុងគ្រប់គ្រងរាល់ថ្ងៃនេះគេនឹងធ្វើការសម្របសម្រួលជាមួយអ៊ំពិភាក្សាគ្នារួចត្រូវបានអ៊ំប៉ុណ្ណាអ៊ំពេញចិត្តប៉ុណ្ណាអ៊ំយល់យកគេប៉ុណ្ណាគេយល់យកអ៊ំប៉ុណ្ណាតែប៉ុណ្្នឹងបានហើយណ៎អ៊ំណាបាទលឺនឹងគឺខ្ញុំអត់មានសមត្ថភាពទេបាទតោះនេះអ៊ំបាទអញ្ចឹងអ្វីដែលខ្ញុំនិយាយអស់ហ្នឹងទាំងអស់ខាងលើហ្នឹងពួកបងប្អូនខាងនេះឯងយល់ទេអានេះអាអូនឯងហ្នឹងយល់តាអ៊ំអើតែខ្ញុំចង់សួរអ៊ំមួយវិញបានទេអ៊ំបាទអឺអាហ្នឹងខ្ញុំធ្លាប់ឮប្រសាសន៍របស់សម្ដេចគាត់ធ្លាប់និយាយថាករណីដែលប្រជាជនដែលកាន់កាប់ដីរបស់រដ្ឋហ្នឹងអ៊ំរយៈពេលក្រោម10ឆ្នាំគឺមានសិទ្ធធ្វើប្លង់ឬក៏អាស្រ័យផលនៅលើហ្នឹងតើអាហ្នឹងអាហ្នឹងយ៉ាងម៉េចចាអាហ្នឹងវាដីរបស់រដ្ឋត្រូវតែឲ្យហ្នឹងតែនេះដីមានចាស់ចង់និយាយថាដីដែលយើងទិញពីគេពីប្រជាជនតែគេអាស្រ័យផលហើយបើយើងទិញបន្តបន្តពីប្រជាជនចឹងគាត់ឯងត្រូវចាំគាត់ឯងទិញស្របច្បាប់តរាមណាគាត់ឯងទិញចំមនុស្សពិតប្រកបម្ចាស់ពិតប្រកបគាត់ឯងតនេះបើគាត់ឯងទិញចំម្ចាស់ពិតប្រកបគឺគ្មានអ្នកណាប្រដៅប្រដៅទេហើយបើគាត់ឯងតែគ្រប់គ្រងលើឈើនៅលើដីរដ្ឋដែលអាជ្ញាធរគេទទួលស្គាល់ថាគាត់ឯងអាស្រ័យផលអីអីនោះដោយគ្មានម្ចាស់នោះអានឹងជាសិទ្ធិច្បាប់ដែលត្រូវកំណត់ឲ្យយ៉ាងម៉េចទៅនេះចឹងណាតែអានេះអ៊ំដោះនេះមិនមែនយកដីរដ្ឋមកដោះទេគឺដីដែលរដ្ឋបកុលទៅឲ្យម្ចាស់ទៅឲ្យបកុលទៅឲ្យអ៊ំរិតតនេះអើដាក់ពួកឯងទៅទិញមិនមែនចំម្ចាស់តោះនេះចាអញ្ចឹងវាត្រូវម្ចាស់ហ្នឹងត្រូវមកជួបតតល់ជាមួយនឹងគាត់អាត្រូវតតល់ហ្នឹងហើយអ្នកដែលកំពុងទៅទិញពីគេហ្នឹងមកជួបជាមួយនឹងម្ចាស់ហ្នឹងសម្របសម្រួលគ្នាទៅតោះនេះតោះអ៊ំអាបានហើយអញ្ចឹងអ៊ំខាងនេះយល់ថាម៉េចដែរអ៊ំយល់ថាម៉េចដែរខ្ញុំសំណូមពរឲ្យដល់ដល់ស្រែទាំងអស់ហ្នឹងអានេះបើ5ហិកតាខ្ញុំនឹងចែកបីទួយមួយឯងអ៊ំលោបហ្នឹងអ៊ំលោបឯងដបងថាធ្វើម៉េចតាមច្បាប់ឥឡូវយកច្បាប់មកនិយាយថាឲ្យខ្ញុំនិយាយក្រៅច្បាប់ខ្ញុំធ្វើអត់កើតទេដីអ៊ំក្រៅពីហ្នឹងអត់មានច្បាប់កំណត់ផងដឹងអ្នកណាយកឬក៏អាជ្ញាធរគេយកទៅប្រើប្រាស់របៀបម៉េចខ្ញុំមិនដឹងអ៊ំដីដែលខ្ញុំដោះស្រាយជូនអ៊ំហ្នឹងដល់មានចំណាពីច្បាប់ហ្នឹងឯងបាទខ្ញុំយកមកដោះបាទណាអ៊ំណាសុំទោសណាអ៊ំខ្ញុំមិនអាចចម្រើនចិត្តអ៊ំបានទេណាអ៊ំណាបាទខ្ញុំអនុអនុវត្តច្បាប់គឺខ្ញុំយកច្បាប់មកប្រើអញ្ចឹងអ្វីដែលខ្ញុំបានបញ្ជាក់អ៊ំយល់ហើយណាបាទអ៊ំតន់ហើយណាអ៊ំទទួលយកបានទេអូនបង4អ្នកខាងនេះទទួលយកបានទេបានលោកពូបានឥឡូវកូនឯងទៅពីគ្រូគ្នាទៅហើយទុកពេលនឹងមួយអាទិត្យកូនឯងជួបជាមួយនឹងលោកអភិបាលក្រុងតោះនេះដែររួចហើយកំណត់ពេលវេលាហៅអ៊ំប្រុសមកធ្វើការទៅតោះនេះនិយាយគ្នាអញ្ចឹងតថ្លៃគ្នាអញ្ចឹងដោយអ៊ំនិយាយអញ្ចឹងតោះនេះអានឹងបានបងកូនឯងបានរបស់ពិតទៅតែធមមកដោយធមតោះនេះយើងឈឺមួយផ្លែតប៉ុន្តែយើងសុខជារៀងរហូតណាតោះណាបានហើយអញ្ចឹងអ៊ំអ៊ំបណ្ឌិតប៉ុណ្ណឹងខ្ញុំដោះប៉ុណ្ណឹងបានទេបាទលោកយាយលោកតាពុកម៉ែទាំងអស់នៅខាងក្រោយយន្តការនឹងខ្ញុំដោះប៉ុណ្ណឹងទទួលយកបានទេបានតថ្លៃសូមចប់បាទសូមបញ្ចប់ត្រឹមប៉ុណ្ណឹងអរគុណអស់ហើយថ្ងៃនេះសំណុំរឿងចប់ហើយ